some here. លទ្ធផលជាផ្លូវការនៃការប្រឡងបាក់ឌុបបានបង្ហាញថាសិស្សប្រមាណជាង20%បានប្រឡងជាប់បញ្ហានេះថ្នាក់ដឹកនាំក្រសួងអប់រំអាងថាវិធានការនេះមិនមែនជាការដាក់សម្ពាធដល់សិស្សានុសិស្សទេតែជាការជួយឲ្យសិស្សមានអនាគតល្អឬមានការងារធ្វើល្អបាទជាបន្តទៅទៀតនេះគឺជាបទសម្ភាសន៍រវាងខ្ញុំបាទអានស៊ីថៅនិងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកបណ្ឌិតហងជុនរ៉ុនអំពីទស្សនវិស័យចំពោះលទ្ធផលនៃការប្រឡងនិងការពង្រឹងគុ
ប្រឡងធ្លាក់មួយចំនួនគាត់បានខឹងសម្បាថាក្រសួងមានវិធានការរឹតបន្តឹងពេកធ្វើឲ្យពួកគាត់ប្រឡងធ្លាក់ហើយដល់យល់ទាំងមិនដែរចំពោះការរឹតបន្តឹងនេះ ដែលបានគូការវាស់ទូលនៅចំណេះដឹងរបស់សិស្សដើម្បីសម្រេចបាននៅគោលដៅនេះក្រសួងក៏បានផ្ដល់ផ្សព្វផ្សាយយ៉ាងទូលំទូលាយចាប់ពីខែកញ្ញាមកម្លេះថាក្រសួងធ្វើកំណែទម្រង់ការប្រឡងនិស្សិតការប្រឡងនៅក្នុងសាលាទុតិយភូមិនឹងធ្វើយ៉ាងណាដើម្បីការប្រឡងនេះឆ្លើយតបលើគោលការណ៍4សំខាន់គោលការណ៍1គឺគោលការណ៍តម្លាភាពគោលការណ៍ទី2គឺគោលការណ៍ច្បាប់ឬច្បាប់អប់រំគឺការធានាបាននូវគុណភាពអប់រំគោលការណ៍ទី3គឺគោលការណ
Pollen, Tata Tuy Ban, the group Piki Pon, Mida Bida, second off. I let a talk up along, Moon Julia, sir. I tell Rim and Tor, I mean to make them cook corn, no way, no, the two ban, no gang here, not some rooms and map okay. Jung, my young moon had taco dive, make up along, cheer away. Because I put gay, I the rim though, the moon time cook corn and my cream and tall. I okay, the two ban, no cow pump, but I not ban. Young some room, the platinum band. Jung with her cap along, make you go on by cheer, between the camel and our son, the law. Then my young girl cooled down, make up room, good food, and by top of jugs, you tune to off me, and then and by top of jug or soul, you have to cap up, good hand, a bit there, but they more in the 20 minutes of mobile, young and happy what man doing. And I saw, could you top of jug the box that the chimney on air, and by our phone to make them, our phone. ຕົງເລືອກຈະແນ່ນໃນຄົນອ້າຍກໍອາດຕົງເລືອກໃຊ້ໃຊ້ໃຄ້ໄປຄົນນີ້ຄືຊິການຝັກດໍອະຍະບັດຫມູ່ຢ່າງສໍາຄັນບາໃຊ້ບັດແຕ່ສັກແຂ້ຕ້ອງຊຶ້ງຕະຍົນນະຄະກາແຟນີ້ຄືວີອາດປາສປອນຕໍ່ດໍອະນາຄົດຂອງຊັກຢືຈຶ່ງຈະຊຶ້ງຕໍ່ດໍອາກາດທີ 2 ទៀតបាទដើម្បីឲ្យសិស្សខំប្រឹងរៀនដើម្បីដើម្បីទទួលបាននៅលទ្ធផលល្អនៅពេលប្រឡងអញ្ចឹងទេបើសិនជាឥឡូវនេះគាត់ធ្លាក់គឺគាត់ត្រូវខំប្រឹងរៀនទទួលថាការចំណាយថវិការបស់ពុកម្ដាយក្តីចំណាយពេលវេលារបស់ខ្លួនឯងក្តីបើសិនជាគាត់តែទៅមិនបានរៀនសូត្រអីហើយក្រោយគឺសិស្សច្បាស់ជាបន្ទុះគួរសួរថាទៅសួរមកគិតគូរដល់ពួកគេដែលគេចំណាយពេលវេលាកាក់ ជារួមគឺថាឆ្នាំក្រោយយើងមិនមានថវិកាសម្រាប់ប្រឡងទី2ទេប៉ុន្តែបើសិនជាសិស្សទាំងអស់គាត់ខំប្រឹងរៀនឆ្នាំក្រោយគឺថាមិនចាំបាច់មានប្រឡងលើកទី2ទេបាទអាយដមសូមបញ្ជាក់ទៅខាងដើមតិចអ្នកដែលប្រឡងលើកទី2ហ្នឹងយើងប្រឡងឡើងវិញគ្រប់មុខវិជ្ជាឬក៏ប្រឡងតែលើមុខវិជ្ជាដែលធ្លាក់ទេគឺយើងត្រូវប្រឡងឡើងវិញគ្រប់មុខវិជ្ជាបាទមានរបាយការណ៍ថ្មីមួយខាង CDI ចេញក្នុងខែសីហានេះគេបានរកឃើញថាគុណភាពអប់រំអន់ខ្សោយនឹងមកពីគ្រូបង្រៀនអញ្ចឹងការរឹតបន្តឹងកម្មវិធីប្រឡងនេះហាក់ដូចជាដាក់សម្ពាធទៅលើសិស្សអាចនាំយកយ៉ាងម៉េចតាមពីរកការរកឃើញរបស់របាយការណ៍ហើយនឹងវិធានការបោះសុំគឺថាដើម្បីទទួលបានលេខកម្មវិជ្ជាមានកត្តា3កត្តាទី1គឺកត្តាសិស្សអញ្ចឹងទោះបីជាគ្រូតែនៅក្រៅតែសិស្សអត់ខំរៀន
ក៏លទ្ធផលมันបានល្អដែរអញ្ចឹងទេយើងឃើញថាបើមើលទៅតាមអត្រាដែលធ្លាក់ជាប់វិញយើងមើលថាឧទាហរណ៍សិស្សដែលរៀននៅខេត្តចាស់វិហារត្រាជាប់ 3%ជាសំខាន់បាទដោយសារតែបើនិយាយឲ្យលូវិសបើសិនជាបញ្ហាធំជាបញ្ហាគ្រូបង្រៀនអញ្ចឹងគ្រូបង្រៀននៅតែវិហារហ្នឹងយើងមិនសិនមានគ្រូដែលមានថាសមត្ថភាពខ្លាំងខ្លាំងទៅបង្រៀននៅទីនោះទេដោយសារតែខេត្តតែវិហារជាខេត្តមួយចំកាត់មិនយកហើយគ្រូដែលមានជំនាញខ្ពស់គេមិនចង់ទៅបង្រៀននៅទីនោះទេបាទតែប៉ុន្តែលទ្ធផលបង្ហាញថាតែវិហារ ไปลั้นมีอัตราจบ30%คือมีล้อประสาทเชียงแทดมือจำนวนได้เลยมีจิตทุ่มปุ๋ยเอาได้เรียนครูได้เรียนสมรรถภาพบ่าบ่งเรียนจราจรอย่างเดียวที่ฮอคือในแทดกันดาลคืออัตราจบดอกผมบวงเพียรอยเป็นในท้าอัตราดาวได้เรียนครูจำนานจำนานเชิงตรงกลางอัตราจบเทียบเชียงแปลว่าเฮียสามมือเพียรอยหรือมวยก็ ไปลั้น30%วิชนะยังเคยเห็นว่าตาสักนิดจิตตาครูสำคัญแต่ตาที่ปีคือตาครูให้ยอมไอ้กระเทียบท่าที่มาชุ่มครูในกรรมเทียมมีกำลังจำเนียนเทียบมูลเหตุไอ้มูลเหตุท่าระบบปลายปีศาจตัวตนนึงสำหรับอ๋อเนี่ยใจดังครูมาให้เพื่อร้อยได้ในเซสซอลมีแต่มูลจำนวนโตที่ได้มาทุกการจะครูบังเรียนเนี่ยใจเทียบ ทำรายการในตามกระทรวงมติเพียงเสียงกลายบอกปลายปีสักกระทรวงอบรมบ้านดักเช่นในวิชาการมวยใช่ไหมทำไปรบกวนเรียนเนี่ยได้เรียนจบทำใจดูนั่นนะอาจจะเรียนบ้านไหนในท้ายตอนที่มวยติดตีติดใบติดบุญคนจะอ่านจะเซลล์มอลล์มอมจะมาบังเรียนมาชั้นก่อนอาจจะบังเรียนที่มวยเป็นบ้านไหนไอ้ตัวแต่เป้ท้ายเจ้าขนมอมลงท่าดับชั้นกับลองมันนี่เต้ได้ยังดัก ตัดปีบกปีสำหรับครูได้บังเรียนในตามสลาประทับศึกษาอนุวิชัยไลฟ์นั่งตายยาบกมวยในครูได้เรียนในวิชัยไลฟ์จังยุคดังแม่ค้าปัญหาครูอยู่ปัญหาสำคัญจะให้บางทีจับตามคราวเตอร์กระซุ่มมึงรีบจอมเปียบมปอนแต่ทางเวียนกระดิกาหนึ่งแวะกายหลมอดอกไม้ไอ้ครูความใจกระดิกเชี่ยหนึ่งวิชัยไลฟ์ ตั้งแต่ตัดปีจะได้ยศติบมบูนในที่สักหลอนนั้นบางช่วงวิกฤตการเมืองกีตัดปีใบคือกตาเอทาวอย่างก้อนนักเรียนสอนไปได้ออกปฏิสักษาบ้าจะเพิ่มศึกษาจะได้การที่ศึกษานี่คือกตาปีใบตอนนี้มีกตามือเจ็ดคือเจี๊ยกายสังเกตเตียนในปัญญาระบบสักในนัยท้าสักน้องต่อแต่สักนี่มีสักพิบล้อมีน การหกจบกับกรอนตั้งแต่ปีโตจะหกดอกผมป่าจิกับต้นคนเพียวอารมณ์ในจิตคนเพียวครูก็มีได้บาสเซ็งเหมือนเรียนเรียนครูล้อก็มันได้ใส่ทางงานบ้านเลยบ่าไอ้ดอมการสลายชีวระบบทันทีที่พบโลกทำไมนี่แกมาเราเคยทานเนี่ยวินิจฉัยจีบเซ็งเนี่ยโรซีเนี่ยประกอบปฏิบัติการของการปฏิบัติเนี่ยก่อนมาอ่านทานจะสบายเพียวร้อยก่อนปฏิบัติหนึ่งร้อยปุ่นละกรรมจุ่มนิ่งตาวิทยาการบอกกระทรวงอบรมเรื่องเตรียมการจะเปลี่ยนผลมันชั้นนำไปผลิตปุ่นละกรรมจุ่มนิ
การศึกษาอ่อนนี่คือการสังวัตชาติจำนวนอย่างไรบ้างปณิธานวิ่งในกองที่ศึกษาจำนวนหนึ่งใบขนาดคือจำนวนจำนวนดังบูชานกันนักวิจัยหรือก็วิจัยศาสตร์อีกทีคือจำนวนปัจจัยตัวหนึ่งวิจัยเยอะในทางการจะดังทางขนาดวิจัยเยอะเชิงเชื่อรวมกับวิศกรเชื่อวิศกรรมอยู่แล้วมาจากนี้ไปคือเชื่อประจำเนียนทางสนายจำเนียนตุ่มเป็นในทางการปั้นดอกซอบทางสนายจำเนียนจำน้องทางสนายจิจารณ์นะเซอร์ฮิจารณ์นะดอกสายต่างเงาจิตามมันต้องมาติดยืนลงใต้ปลายใต้หลุมอการดีกษาเอาเนียนกระทาใบไส้สำคัญสำคัญที่มุ้ยเอาเสนอหนังเสนอบกไก่ทางสนายเดรินบกไก่ยงดำดงดำใบลึกจิตเอาที่ห้อเราจุดพ้นในพวกนี้บางทีก็ดาวดำศึกษาแต่ตอนเทียบสักได้เหมือนใส่ปากกาหนึ่งปากกายืงหนึ่งเหมือนแป้งปอนเกี้ยบางกระป๋อนสักหน้าดาวแต่ทารินเหมือนใส่บางประตูอ๋อเราสิบสองในตาหนึ่งเชิงไหลคือตาเหมือนศึกษาปากกาของผมเนี่ยยืนในตะเกียบไอ้พวกนี้ริมทางการจุดนี้หนึ่งจุดจุดเดียวแต่เจ้าคือทางยืนเขาจะยืนอาศัยต่อบ้านอ่ะ
បាទឥឡូវអ្នកវិញយកវិស័យការមានវិស្វករច្រើនអញ្ចឹងយើងពង្រឹងការរៀនការបង្រៀនចំណុចជាងនឹងទៅជាសាស្ត្រហើយដើម្បីជំរុញឲ្យពួកគេនឹងថាមានសមត្ថភាពពលកម្មនេះឲ្យមានពង្រីកមូលដ្ឋានក្នុងការបង្កើននៅចំនួនវិស័យខាងផ្នែកបច្ចេកទេសវិទ្យាសាស្ត្រនិងវិស្វករ ហើយជំនួសនឹងបកើតជាកំកាងារមួយសម្រាប់សម្រាប់សម្រួលការងារទាំងអស់នេះបាទអញ្ចឹងចាក់ទៅយើងត្រូវការការមនុស្សដាល់មានមិនគឺយើងនឹងជជែកគ្នាថាតើដោះស្រាយបញ្ហាមានមិនតើវិនិយោគឬក៏ត្រូវឯកក្នុងវិស័យឯកទៀតដើម្បីផ្ដល់នូវជំនាញសម្រាប់នឹងវិនិយោគទាំងនោះគឺថាតើលម្អនៅគុណភាពសិក្សាទាំងកម្រិតបទពិសោធន៍សិក្សាទាំងកម្រិតឧត្តមសិក្សាដើម្បីឆ្លើយតបទៅនឹងកង្វះខាតជំនាញដែលអ្នកវិនិយោគិនតែងតែរំលឹកតាមបាទ
ลมอมูจิมโนนะจิมเซ็ตในครงจ้างกำรับบัตรชมศึกษาก็โดยเฉพาะกำรับดอมศึกษาได้แต่เราได้ติดทีมเกียร์ไปเจอในการเชื่อมร่วมไปครบมาจากการในออกไปทางมันอาจตายกระทรวงจังหวัดไอ้บาร์เพียงการช่วยตอบปีนิสทานดอมศึกษาเรื่องโวยตีมิสซัตรุนไอ้เด็กที่ทำเยอะมันอาจสำหรับโครงการนี้บางทีจังยืนนั้นศึกษาทั้งนี้สำหรับสมรู้ทับบ้านสำหรับสมรู้ชมวยพระอาทิตย์นั้นได้ทุกการใจหลงอ๋อตะปอนอบรมนี้បាទសូមអរគុណចានអៃដមហងចនរ៉ុនបានចា៎បាទសូមអរគុណខ្ញុំជំរាបលាបាទលោកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងខ្ញុំបានអានស៊ីថៅជាមួយរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាYou're listening to Radio Free Asia. The following program is in Khmer.នេះជាកម្មវិធីផ្សាយ With You Azizi Saray នេះជាកម្មវិធីផ្សាយរបស់ With You Azizi Saray ជាភាសាខ្មែរ With You Azizi Saray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ7កើតខែភទ្របទឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី31ខែសីហាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃក្រុមកម្មករក្រុមហ៊ុន KDC ចំនួន6រូបជំរុញឲ្យក្រមសិទ្ធិមនុស្សជួយរកយុត្តិធម៌ដល់ពួកគាត់ដែលរងរបួសរដ្ឋាភិបាលប្រកាសថាខេត្តជើង10ក្នុងព្រះរាជាណាចក្រកម្ពុជានឹងប្រឈមនឹងទឹកភ្លៀងដោយសារតែការជះឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបពលរដ្ឋខេត្តស្វាយរៀងចាប់ប្រកាសអាជ្ញាធរប៉ូលីសច្រកព្រំដែនថាយកប្រាក់ពីអ្នករត់ម៉ូតូស៊ីឈ្នួលដឹកអីវ៉ាន់ចាប់ហួយពីវៀតណាមមកកម្ពុជាសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលស៊ើបអង្កេតករណីបាត់ខ្លួនយុវជនម្នាក់ដែលសមាជិកបានថ្មាញ់កាលពីខែមករាឆ្នាំ2014រួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិសាតំណាងកម្មកររបស់ក្រុមហ៊ុន KDC ចំនួន6រូបនិងអ្នកគាំទ្រជាង200នាក់ដាក់ញត្តិទៅអង្គការសិទ្ធិមនុស្សមួយចំនួនដើម្បីឲ្យជួយរកយុត្តិធម៌ដល់ពួកគាត់ដែលរងរបួសលោកលេងម៉ាលីមានសេចក្តីរាយការណ៍ព័ត៌មាននេះតំណាងកម្មករសំណងនៅការដ្ឋានរបស់ក្រុមហ៊ុន KDC ចំនួន6រូបនៅភូមិឡពីងឃុំតាជេស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងកំពុងស្វែងរកយុត្តិធម៌ដែលពួកគាត់អះអាងថាបានរងរបួសដោយសារអ្នកភូមិឡពីងគប់ដុំថ្មនិងបាញ់ចំពាមកៅស៊ូកាលពីថ្ងៃទី22ខែកក្កដាហើយពួកគាត់ក៏មិនពេញចិត្តទៅនឹងការដោះលែងអ្នកភូមិឡពីងចំនួន5នាក់កាលពីថ្ងៃទី29សីហាដែរតំណាងកម្មករនឹងជាអ្នករងរបួសមួយរូបឈ្មោះស៊ិនឃីមថ្លែងនៅថ្ងៃទី30សីហាថាការដោះលែងអ្នកភូមិ5នាក់នោះជារឿងអយុត្តិធម៌សម្រាប់ពួកលោកព្រោះលោកមិនទាន់បានទទួលសំណងអ្វីសម្រាប់ការរងរបួសទេ
គឺมันយុទ្ធធម៌សម្រាប់ពួកខ្ញុំហើយបើសិនជាដោះលែងក៏នៅតែយើងធ្វើអង្កេតឲ្យបានច្បាស់កុំឲ្យមានការអញ្ចឹងយើងដោះលែងជូនដៃដល់អញ្ចឹងមានន័យថាពួកហ្នឹងក៏ប្រតិបត្តិល្មើសអញ្ចឹងហើយបើជាអត់មានទទួលខុសត្រូវអ្វីដែលខ្លួនបានធ្វើអញ្ចឹងវាពិបាកអញ្ចឹងมันខ្លាយជាប្រទេសអត់ច្បាប់ហើយបង លោក សិន ឃឹម ថ្លែងថាពួកលោកប្រមួយនាក់បានរងរបួសក្នុងពេលដើរកំពុងធ្វើរបងឲ្យក្រុមហ៊ុន KDC នៅថ្ងៃទី 22 ខែកក្កដា ហើយមានអ្នកភូមិលបពីងប្រហែល 30 នាក់មកវាយទម្លុះរបងគប់ដុំថ្មនិងបាញ់ចំពាមកៅស៊ូលើពួកលោក ក្រោយហេតុការណ៍នោះអ្នកភូមិលបពីងចំនួន 5 នាក់ត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារខេត្តកំពង់ឆ្នាំងជាបន្តបន្ទាប់ ដោយត្រូវតុលាការចោទពីបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិនិងបង្កហិង្សាដោយចេតនាមានស្ថានទម្ងន់ទោស ប៉ុន្តែអ្នកភូមិទាំង5នាក់ត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំវិញនៅរសៀលថ្ងៃទី 29 សីហាដែលខាងកម្មករហៅថាអយុត្តិធម៌លោកស៊ីនឃឹមហៅការបង្ករបួសស្នាមលើរូបលោកថាជាការប្រមាថជីវិតហើយសន្យាថានឹងបន្តការតវ៉ារបស់ពលលោករហូតដល់មានដំណោះស្រាយ ខ្ញុំនៅតែតវ៉ាលោតបងដោយលោកស្រីអ៊ុំស្ទីអញ្ចឹងក៏ថាគាត់តវ៉ាតើតែប្តីគាត់បានចេញពីពន្ធនាគារអញ្ចឹងខ្ញុំក៏តវ៉ាតើអត់មានដំណោះស្រាយឲ្យខ្ញុំដូចគ្នាបងលោកគំពីវនីយដល់អង្គការសិទ្ធិមនុស្សនានារាប់ទាំងការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងដែលលោកបានដាក់ញត្តិឲ្យជួយស៊ើបអង្កេតឲ្យបានច្បាស់លាស់និងរោគយុតិធម៌ដល់ពួកលោក ទាក់ទងនឹងបញ្ហានេះមន្ត្រីស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូនៅភ្នំពេញលោកអំសំអាតមានប្រសាសន៍ថាការិយាល័យរបស់លោកបានទទួលញត្តិរបស់កម្មករ KDC នោះហើយលោកបញ្ជាក់ថាខាងលោកកំពុងពិនិត្យមើលបញ្ហានេះដោយមិនប្រកាន់និន្នាការអ្វីទេ ហើយក្នុងនាមជាអង្គការសិទ្ធិមនុស្សគឺខាងលោកនឹងការពារដូចគ្នាដូចគ្នាប៉ុន្តែអ្វីដែលសំខាន់គឺមើលឫសគល់ឫសគល់នៃការបង្កឲ្យមានអ្នករងគ្រោះ ឬសគល់នៃការបង្កឲ្យមានអ្នករងគ្រោះគឺចេញអំពីបញ្ហាដីធ្លីដែលក្រុមហ៊ុនមិនព្រមធ្វើការដោះស្រាយជូនពលរដ្ឋប៉ុន្តែចំណែកពលរដ្ឋនិងកម្មករយើងចាត់ទុកថាជាជនរងគ្រោះនឹងគ្នាបញ្ជាក់បន្ថែមលើបញ្ហានេះលោកទីមទីឲ្យអាជ្ញាធរដែលពាក់ព័ន្ធរួមទាំងតុលាការផងឲ្យដោះស្រាយបញ្ហាដីធ្លីដែលក្រុមហ៊ុនមិនព្រមដោះស្រាយកន្លងមកជាជាងការបង្កឲ្យមានការរងគ្រោះដល់ប្រជាពលរដ្ឋនិងកម្មករជាបន្តទៅទៀ
យមិនព្រមដោះស្រាយទេឬក៏ក្រុមហ៊ុនណាមិនអនុវត្តអាជ្ញាធរណាមិនអនុវត្តនឹងត្រូវទៅចាត់វិធានការតាមផ្លូវច្បាប់ទៅលើមន្ត្រីទាំងអស់នោះជាជាងដែលយើងមកគិតសង្កត់ទៅលើប្រជាពលរដ្ឋឬក៏កម្មករនោះបានបញ្ហានៅភូមិឡពីងឃុំតាជីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងគឺតាក់ទងនឹងចំនួនដីធ្លីទំហំ182ហិកតាដែលអូសបន្លាយអស់រយៈពេលជិត10ឆ្នាំមកហើយរវាងអ្នកភូមិនិងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងដែលជាភរិយារបស់លោកស៊ុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលភាគីចំនួននៅពេលនេះបានកើនឡើងទៅជា3ភាគីគឺរវាងអ្នកភូមិនិងក្រុមហ៊ុនអំពីការរើសអើងដីធ្លីនិងរវាងអ្នកភូមិនិងក្រុមកម្មករអំពីបញ្ហាប្រាហង្សានៅក្នុងពេលតវ៉ាទាមទារដីធ្លីខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញប្រជាពលរដ្ឋរស់នៅឃុំក្រាំងដីវាយស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺដែលចោទប្រកាន់ក្រុមហ៊ុនសវណ្ណវត្តថាបានរំលោភយកដីធ្លីរបស់ពួកគាត់នោះបានប្រតិកម្មចំពោះក្រុមហ៊ុននេះដែលយកកម្លាំងប្រដាប់អាវុធដាក់គង់ត្រូលបិទផ្លូវមិនឲ្យពួកគាត់ដឹកផលកសិកម្មឆ្លងកាត់ដែលនាំឲ្យពួកគាត់ជួបការលំបាកបញ្ហានេះពួកគាត់ធ្លាប់បានដាក់ញត្តិសុំឲ្យអភិបាលស្រុកជួយអន្តរាគមន៍ប៉ុន្តែគ្មានដំណោះស្រាយអ្នកស្រីខែសណងមានសេចក្តីរាយការណ៍ពលរដ្ឋ14គ្រួសារនៅភូមិពេជ្រសង្វាឃុំក្រាំងដីវាយស្រុកភ្នំស្រួចបានស្នើឲ្យអាជ្ញាធរស្រុកឆ្លើយតបចំពោះញត្តិដែលពួកគាត់សុំឲ្យអន្តរាគមន៍ទៅក្រុមហ៊ុនសវណ្ណវិវត្តដករបាំងចេញពីផ្លូវដែលពួកគាត់ធ្វើដំណើរឆ្លងកាត់បរិះអ្នកភូមិពេជ្រសង្វាម្នាក់ក្នុងចំណោមពលរដ្ឋដាក់ញត្តិគឺលោកថោងបូរ៉ាថ្លែងនៅថ្ងៃទី30សីហាថាក្រុមហ៊ុនសវណ្ណវិវត្តដែលមានបញ្ហាដីធ្លីជាមួយអ្នកភូមិមិនទាន់ដោះស្រាយនោះបានដាក់របាំងលើផ្លូវនិងដាក់កម្លាំងទាហានយាមល្បាតមិនឲ្យអ្នកភូមិជិះចូលនិងឆ្លងកាត់នោះទេហើយបានប្រើពាក្យសម្ដីគំរាមកំហែងអ្នកភូមិប្រមាណ3ខែនេះលោកស្នើឲ្យអាជ្ញាធរស្រុកភ្នំស្រួចដោះស្រាយសំណូមពររបស់អ្នកភូមិដែលបានដាក់ញត្តិជូនកាលពីថ្ងៃទី14ខែសីហាកន្លងទៅប្រជាពលរដ្ឋទូទៅហ្មងព្រោះអីឃើញគាត់បោគោយន្តហ្នឹងតោះទៅអោនក្រោមគនត្រូលហ្នឹងបានទៅរួចគេដាក់ប្រាសហ្នឹងគឺថាអាចឆ្លងជាបនៅប្រឡោះប្រហែលជា1ម៉ែត្រកន្លះហ្នឹងអាចជិះជាម៉ូតូបានហើយយើងចង់ដឹកអីទៅពីកំពង់ដូចជាលើម៉ូតូហ្នឹងដឹកអីផ្សេងផ្សេងក៏ចូលអត់កើតដែរតបអៀងឈប់រដួលរអីចឹងណាបាទដូចយើងដឹកសម្ភារៈផ្សេងផ្សេងដូចជាពូដំណាំដូចជាដំឡូងមីដូចជាកូនទៅចង់ទៅអីចឹងវាអត់បើកឲ្យចូលយើងចូលយើងស្រាយបើគេចូលចូលបានប៉ុន្តែគេនឹងធ្វើឲ្យយើងមើលបាទគេមានកំភ្លើងនិយាយចឹងតែយើងព្យាយាមទៅវិញគេត
tam được tam tam và mạnh dưỡng tam rô rương dưỡng cái đó tùy những anh mình được lương này mưa tôi được gặp cọ mưa bị khoan đó trai tao bánh hà ni áp bà sọc nôm ruồi lục bị chân thá ban anh an thả nẹp phum đập bồn cua sa đà cầm bông tàu và nút ban mặc ruồi nơi nương bằng cọ bằng cần phá cày cầm hôn sờ văn vì vọt đôi chân này cầm hôn cây trời tài cà bịa đây là bọc cầm hôn lục bên chẹt thá lục nương bình dừa bánh hà ni từ po rót cầm ao miên ca tàu và tàu từ tiệt mình men kịp bật cầu ti bởi vậy từ nương bọc ô nương cọ chỗ căn cặp đây nương cày cầm bị sạt vò vây ruồi trong khi nẹt đầy miên đầy tạ phòn bị môn nó cứ kì cầm bị sạt vò vây ruồi ở hai thì cặp đây vừa nương cầm hôn nương là ao từ cua cọ phần là uốn cua sa nương nương cày cầm bị sạt từ chỗ gió đây ở đây này là bọc cầm hôn nương trong khi ở ao chỗ nương kì men ở đây chỗ đi cả ao gió làn đặt tàu đặt ấy nương na giờ đặt làm được đây bọc cầm hôn kì đi rèn rừng bật vì trong khi men men kì bật lâu thì nẹt sọc đè miên đây nó không cầm hôn đè cả khi bị sạt vì vò ao nương kì trên chỗ tham đa cả bất tu bây chỉ miên การอ้างอย่างนี้ก็ได้ปวดรอดได้บ้านปฏิเสธท่าปุกวัดตัวนึกเดิมมังกรมังการพ่อเลือดใดนุ๊กตั้งปิดชั้นปีปอนพรำกลายกรมหุ่นมวยชมูทาสลาดสนานก็เป็นใต้เมียนกาตัวสควอลเปียญาโทมูลธานตรำตรือเรียกกรมหุ่นสุวรรณวิวัฒน์บ้านหมกการกับชั้นปีปอนดับนึกบ้านเรียงมันเอากรมนิสัตจอวะเวนใดจุนปวดรอดติดพอง ปุกกวาดขนมกรูซ่ากันกับใดกะสิกรรมพรำเหตตาดาลกรมหุ่นนิกกัวแต่ดาวสลายจูนปุกกวาดดาลเมียนชีวเพียบขวักขาดแต่ต้องตะนึงปัญหาวิเวทใดทลีนิกการปิดง่ายตีประมวลข่าวสุเพียชนำปีปอนดับใบประเชี่ยปรอดบานประดังกรมหุ่นนิกเตอร์ตุลาการขาดกุมพงสปื้อปิบัตรปลาอำเภอเฮงซาดอดบำพลายแท้หนึ่งชูชายดำน้ำระบอบแหนพรม ตุลาการคาดบันเจนิกาก็หารูปลูกเท่าโมระเชียดามันดังออยโจลคล้วนตะบมพลื้อเนื้อไงตีมวยคายตุลาชนำปีปอนดับบุญขังหมกปุกวัดบันให้จำนัดการระบอบตุลาการนี้ท่าจิกาโอบันลายเปรเวเลียมันดัสไรจูนโปรอดไอบานต้อนเปิลเนียงชมคายสุน้องวัดชิวอซิเซไรพนมเป็น โลกนั้นจิตติมิตรัยกระทรวงทนเทนตักนาโอโตนยงมันประกาศทางแข่งจึงดับขนมประเทศจีนอาจจะกัมพูชีนับประชอมนังจำนวนตักเพียงดาวิซาไต้กาจะอดิปอลปีประปอนสัมเปียเตียบได้โอกาสปีเลออังตะเลเมกงขนมประเทศไทยนับประเทศลาวสกัดได้ชุนนำนังปีกระทรวงทนเทนตักกาลปิดไงตีสามสับไข่ใส่หาบานไอดังทาประปอนสัมเปียเตียบได้บานการหลังกาลปิดไงตีมาไพบุญไข่ใส่หาบานรุมเกลจอมกตึกขังตะบงตรองพรมประตูปฏิกรรมบุเชียนับประเทศลาวประปอนสัมเปียเตียบนี้บานกรอบดันดับเลอประเทศจีนอาจจะ กัมพูชีสเตอร์แตงมูลได้สถานอภิปรายการเสถียรแบบนี้นักบังกอเอาเพลิงแทะกันตะชรานในขั้นมูลจำนวนจับปิดไงที่สามซับไข่ใส่หาโอบันไลอัดยาเปลือยมวยสัปดาห์ไข่แตงนุ่รวมเมียนไข่กัมพูงสปื้อกัมพูงชนังโปสัตบัดดับบ้องไปเล่นบันตีเมียนเจย์เซมริปอุดอมเมียนเจย์แปรเฮียกัมพูงทอมกัมพูงจามตะบงขมมกระเจสตึงไตรรัตนากรีนังมันดลกรีได้ไอประชอมนังจำนวนตะเพียง สกัดจุนนำนังดาดานบันเจ้าทางประปอนสัมเปียเตียมนิกก็นังเทือกเอาเมียนเพลิงแทะจราเนื้ออังตนเลมิกงเพียกขังเลือดได้บังโกเอากัมพูตึกตนเลมิกงตนเลซับตนเลบาซะนังการล้างชีบันโตมันตอบจับปิดดามแค่กัญญาต่อเติร์ โลกนั้นเองจิตติมิตรัยปวรรณในสระบุรีไฮแคสไวเรียงชาวประกันอนาโทโปลิปประจำเจาะพรมแดนในสระนี้ทบานโยกประปีเนรรถมาโตซีชนวดดักไอวันจับหุยปีปฏิบัติน้ำหมกกัมพูชีผู้หัวเหตุให้ขมิ้นวิกายบัตเต ปุกกัดบัญชีอาทาประสันบารังรูมันปลอมบองประตามกาเตียนเตียระบอมมิตรัยโปลิปนิเต้กึมันอาจดักตำแหน่งหมกกัมพูชีบาดลอยโลกหงจำรัดเรียกา รถเชียร์ปูรถเนี่ยรถมอเตอร์ดักตุ่มเล่นในจีแดนเจาะระเบียงภูมิดงสมได้การมันเป็นจัดจมพัวจมหนักก้าระบอกอาญาโทรปลิจเจาะนี่ถ่ายยกดำไล่ปีเนี่ยดักไอวันโตใต้ตามอำเภอจัดลอยเหมือนกึศปีตกลำบ้าระบอกเนี่ยโรคซีแต่ใบดอกสายปัญหากระเปียสำหรับรถตายมวยไทยมวยไทยหนุกเลยเนี่ยภูมิดงมันเนี่ยรถหนุกภูมิดงสระบอกระเบียงไฮแคสไวเรียงทลายขนมและขั้นมันเอาเป็นเจนชมอเนี่ยไงตีสามสับใส่หาท่าปูกอดซีชนวดดักไอวันจับห้วยตามมอเตอร์ปีเวียด
ปวดรอดรูปนี้โอ้ยตายท่าดำไรได้หลายงาท่อดำไรบังลูกพวกหัดปีกเหมือนซ้อมสลบตัวหนึ่งดำไรชนวนมือเชิงปลาเมินเรือขนมมือไงเลย ท่านอยู่ยังทำเงินตีมันก็ทำไม่ได้ดักเสกดักเสกในเตียงในเด็กนั่งเตะใบยังมันจะดักยังดรอซีไอ้หมกบอลเป็นหลักพนังหายมันส่งเอาเยื่อบุญกำปวนในโดจำบนในหลังติดตัวไอ้ที่ทำมันบานน้องแคบไอ้เป็นมันเยอะกลางปีเมินยังบอกเยอะเยอะทนทอนั่งปูเบียมันอายมันหลักเทียบอายมองบานนะเบียกำไรเยอะเยอะเบาเบาเย็นเนี่ยดักเงินนั่งเกือบเงินจะนั่งซ้อมรอยนาเดิน
អ្នកស៊ីឈ្នួលដឹកអីវ៉ាន់រូបនេះបន្តថាអ្នកដែលប្រកបរបរដឹកទំនិញតូចតាចនៅច្រកដូងតែងតូចតែគ្រប់គ្រប់គ្នាចំពោះអាជ្ញាធរបង្កប់ឲ្យបង់ថ្លៃខ្ពស់ហួសហេតុប៉ុន្តែពុំមាននរណាហ៊ាននិយាយចំចំជាមួយមន្ត្រីប៉ូលីសទាំងនោះឡើយបុរដ្ឋភូមិដងម្នាក់ទៀតថ្លែងថាការយកតម្លៃម៉ូតូដឹកទំនិញខ្ពស់ធ្វើប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃពីព្រោះថាសពថ្ងៃគ្មានដីសម្រាប់ធ្វើស្រ
ហើយមន្ត្រីពាក់ព័ន្ធយកតម្លៃពីអ្នករត់ម៉ូតូដឹកអីវ៉ាន់តាមតម្លៃដើមមួយជើង5,000រៀលជាតម្លៃសមរម្យ គឺយកតាមទៅចិត្តគេតម្លើងគេថាតម្លៃគេយកមិនតំណងតំណងគេមិនថាទឹកថាច្រើនទេសមមកលពួយណាសុំគេស្រួលបួលគេថាឥឡូវគេយកតម្លៃហ្នឹងតាមមុនគេយកតម្លៃតិចតួចឥឡូវគេយកទឹកថាតម្លៃតំណែងហ្នឹងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានប៉ុស្តិ៍ច្រករបៀងព្រំដែនដងលោកសៅវណ្ណាដើម្បីអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី31សីហា ចំណែកឯអភិបាលស្រុករមាសហែកលោកពេញជាមានប្រសាសន៍បញ្ជាក់ថាលោកពុំទទួលពលរមៀនដែលអ្នកភូមិអះអាងថាអាញាធរប៉ូលីសព្រំដែនយកលុយពីអ្នកស៊ីឈ្នួលដឹកទំនិញតូចតាចខ្ពស់ហួសហេតុនោះនៅឡើយទេទោះជាយ៉ាងនេះក្តីលោកថានឹងតាមដានស៊ើបអង្កេតលើការងារនេះ ចាំមកចំត្រៃព្រាវបានខ្ញុំនៅក្រៅជ្រើមមើលណាឬអាចគាត់តែថាទៅអីមិនដឹងយើងអាចចោតប្រកាន់ខាងណាបានទេចាំមកខ្ញុំឲ្យកូនចៅខ្ញុំទៅត្រៃជ្រាវណាតកតងនឹងបញ្ហានេះមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកណុតបូពីនរ៉ាត់គាត់សម្គាល់ថាកន្លងមកអាជ្ញាធរប្រចាំការតាមច្រកជ័យដែននៅខេត្តស្វាយរៀងស្ទើរគ្រប់កន្លែងទៅហើយដែលមន្ត្រីទាំងនោះតម្រូវឲ្យប្រជាពលរដ្ឋដឹកទំនិញតូចតាចបង់ប្
ายบัตรเชิงจูนก็ได้หรือบังหยับหยับไม่บังหยับไม่ยัยคือเงี้ยกับขัดน้ำแต่สมัยที่เชิงตีส้วมมาเต้กับนัดอายุกับมาสมัยที่ส้วมให้รังเขาอายุกับมาในมาคือเงี้ยแล้วแต่บอกเงี้ยกิจการบัตรเต้มันในถ่ากายโยปนนั่นคือมันแมนกิจการโยปนเนี่ยคือการโยเดียบไหลคลายไอ้เขาฉบับกรมหน้าซีชั่วรถมอเตอร์ดักไอวันจับคุยในจีดานเวียดนามสกุลมิฮัยอ้อยดังท่าปุริจระกรมด้านประกอบไปผูกกอดบองพระพวกข้อปลอกกระไดนี้ประมาณมือสับประดามออกให้នៅពេលដែលពួកគាត់តវ៉ាតែប្រាពីកំរោះកំរើយបច្ច្រកមិនឲ្យចេញបាននោះទេខ្ញុំហុំចម្រើនពុទ្ធុអាស៊ីសេរីពីខេត្តព្រៃវែងអង្គការសង្គមសិវិលទទូចឲ្យរដ្ឋាភិបាលកម្ពុជាធ្វើការស៊ើបអង្កេតពីការបាត់ខ្លួនយុវជនម្នាក់ដែលត្រូវសមត្ថកិច្ចរដ្ឋាភិបាលបាញ់ឲ្យរបួសក្នុងពេលបង្ក្រាបលើកម្មករកាលពីខែមករាឆ្នាំ2014រហូតមកទល់ពេលនេះយុវជនរូបនោះនៅតែបន្តបាត់ខ្លួនដោយអាកំបាំងការទទូចជាថ្មីរបស់សង្គមសិវិលនេះចំពេលដែលពិភពលោករំលឹកទិវាអនុសញ្ញាអន្តរជាតិស្តីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំនៅថ្ងៃទី30ខែសីហាដែលកម្ពុជាក៏ជាភាគីផ្ដល់សេចក្តីបានដែរលោកជាងសុជាមេត្តារាជការស្របពេលដែលពិភពលោកទាំងមូលរំលឹកទិវាអនុសញ្ញាអន្តរជាតិស្តីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំអង្គការសង្គមស៊ីវិលលេចមុខសារជាថ្មីទៀតអំពីវនីយរដ្ឋាភិបាលកម្ពុជាគោរពកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាប្រទេសភាគីនៃអនុសញ្ញានេះដោយទាមទាររដ្ឋាភិបាលបើកការស៊ើបអង្កេតការបាត់ខ្លួនរបស់យុវជនខឹមសាផាតអ្នកសម្របសម្រួលបច្ចេកទេសស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាបានទទួលយកអនុសញ្ញាអន្តរជាតិស្តីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំដោយនេះរដ្ឋាភិបាលមានកាតព្វកិច្ចស្របច្បាប់អនុវត្តទៅតាមលក្ខខណ្ឌនៃអនុសញ្ញាដោយធ្វើការស៊ើបអង្កេតដោយឯករាជ្យម៉ត់ចត់និងភ្លាមភ្លាមលើការបាត់ខ្លួនរបស់យុវជនខឹមសាផាតហើយជូនដំណឹងដល់ក្រុមគ្រួសាររបស់គាត់នៅជោគវាសនានិងកន្លែងដែលយុវជននេះកំពុងរស់នៅរដ្ឋាភិបាលលោកត្រូវបង្កើតនៅគណៈកម្មការពីព្រោះបើយើងជាសមាជិកហើយយើងត្រូវមានយន្តការមួយច្បាស់លាស់ដើម្បីអនុវត្តកាតព្វកិច្ចរដ្ឋជាសមាជិកអញ្ចឹងយើងត្រូវមានបង្កើតគណៈកម្មការមួយដែលឯករាជ្យច្បាស់លាស់ដើម្បីធ្វើការស៊ើបអង្កេតករណីនេះដើម្បីស្វែងរកព័ត៌មានឲ្យគ្រប់គ្រាន់ដល់ជូនអង្គការសហគមន៍ជាតិដែលទទួលបន្ទុកពីការស្វែងរកជនបាត់ខ្លួនក៏ដូចជាក្រុមគ្រួសារគេឲ្យបានដឹងអំពីវាសនានៃលោកខឹមសផាតផងដែរចំណែកនាយិកាអង្គការលីកាដូអ្នកស្រីណាលីពីលោកវិញថ្លែងថាក្រុមគ្រួសាររបស់យុវជនខឹមសផាតគួរត្រូវបានដឹងការពិតអំពីស្ថានភាពនៃការបាត់ខ្លួនកូនរបស់ពួកគាត់យុវជនខឹមសផាតអាយុ16ឆ្នាំត្រូវបានគេឃើញចុងក្រោយដេកដួលហូរឈាមនៅលើកំណាត់ផ្លូវវែងស្រេងត្រង់ម្ដុំសួនច្បារឧស្សាហកម្មកាណាឌីយ៉ាកាលពីព្រឹកថ្ងៃទី3ខែមករាឆ្នាំ2014ដែលក្រោយមកបានបាត់ខ្លួនរហូតមកទល់ពេលនេះអនុសញ្ញាអន្តរជាតិស្តីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំដែលកម្ពុជាបានផ្ដល់សេចក្តីបានកាលពីខែមិថុនាឆ្នាំ2013ចែងថាការបាត់ខ្លួនដោយបង្ខំគឺសំដៅលើការចាប់ខ្លួនការឃុំខ្លួនការចាប់ពង្រត់ឬទម្រង់ផ្សេងទៀតនៃការដកហូតសិទ្ធិ
ដែលត្រូវបានធ្វើឡើងដោយភ្នាក់ងាររដ្ឋឬបុគ្គលឬក្រុមបុគ្គលដែលមានការអនុញ្ញាតការគ្រប់គ្រងឬការយល់ព្រមពីរដ្ឋដែលក្រោយមកបានបដិសេធមិនទទួលស្គាល់ការដកហូតសេរីភាពឬដោយការលាក់កំបាំងពីជោគវាសនាឬទីកន្លែងរបស់ជនបាត់ខ្លួននោះ រដ្ឋាភិបាលគីនេអនុសញ្ញានេះមានកាតព្វកិច្ចក្នុងការចាត់វិធានការដើម្បីស៊ើបអង្កេតអំពើល្មើសហើយត្រូវនាំខ្លួនជនទទួលខុសត្រូវទៅតុលាការផ្តន្ទាទោសតាមច្បាប់អង្គការសហប្រជាជាតិនៅថ្ងៃទី30សីហាក៏ជំរុញឲ្យរដ្ឋាភិបាលនៃប្រទេសសមាជិកតំបន់នេះបញ្ចប់សកម្មភាពការបាត់ខ្លួនដោយបង្ខំ ព្រមទាំងអំពាវនាវរដ្ឋាភិបាលសើបង្កេតដើម្បីនាំយកអ្នកទទួលខុសត្រូវកាត់ទោសនិងផ្តល់សំណងដល់ជនរងគ្រោះនិងគ្រួសាររបស់ពួកគេក្នុងនោះក៏មានករណីយុវជនខឹមសផាតផងដែរនៅនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថាកម្ពុជាមានកាតព្វកិច្ចក្នុងការអនុវត្តនៅអនុសញ្ញាដែលកម្ពុជាផ្តល់សច្ចាប័នតេតងការបាត់ខ្លួនរបស់យុវជនខឹមសផាតលោកខៀវសុភ័ក្របញ្ជាក់ថាសមត្ថកិច្ចមិនបានប្រងើយកន្តើយចំពោះបញ្
ក៏មកយើងបានទទួលព័ត៌មានចឹងមែនថាណែតូនសភានឹងគាត់បានបាត់ខ្លួនក្នុងផ្នែកកិច្ចការនោះចូលទៅដល់មានគេថាមានពីដបចប់អញ្ចឹងទៅដោយសង្កត់ចឹងទៅក៏យើងធ្វើការជឿទៅក៏មែនរហូតទៅដល់កន្លែងខ្លះគេថាឃើញកន្លែងដបចប់មនុស្សគេថាគេយើងទៅរកមើលវាមិនមែនជាព័ត៌មានបាត់ទៅជាណាគឺជាចឹងក៏បីណាហើយណានោះយកយើងមើលណា ការវិខែអូសភិជនឆ្នាំ2009អ្នកកងវាលគោនិងដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិដែននោះបានប្រទះឃើញឆ្អឹងដែលត្រូវបានគេដុតចោលនៅជើងភ្នំរះប្រៅក្នុងស្រុកសំរងទងខេត្តកំពង់ស្ពឺហើយសង្ស័យថាជាសពរបស់យុវជនខឹមសផាតប៉ុន្តែក្រោយការចុះស្រាវជ្រាវរបស់អាជ្ញាធរស្រុកសំរងទងអាជ្ញាធរថាមិនមែនជាការពិតឡើយ ហើយថាការសន្និដ្ឋានរបស់អ្នកកងវាលគោនោះជារឿងប្រទេសផ្ដាស់គ្មានមូលដ្ឋានត្រឹមត្រូវទៀតផង ខ្ញុំ យសុជាមេត្តា វត្ថុ អាស៊ីសេរី ភ្នំពេញ លោកនៅនេះជាទីមេត្រីប្រជាពលរដ្ឋនៅឃុំបាឡាំងស្រុកសន្ទុកខេត្តកំពង់ធំចោទអាជ្ញាធរភូមិនិងឃុំថាបានខុបខិតគ្នាដើម្បីលក់ដីវត្តដោយមិនអោយពលរដ្ឋចូលរួមដឹងឮទាំងអស់គ្នាឡើយប៉ុន្តែអាជ្ញាធរឃុំវិញបញ្ជាក់ថាការចោទប្រកាន់នេះគ្មានភាពត្រឹមត្រូវឡើយព្រោះការលក់នោះគឺឯកភាពពីពលរដ្ឋភាគច្រើនគណៈកម្មាធិការវត្តរួមនឹងអាជ្ញាធរខេត្តដឹងឮទៀតផង លោកសុសុកប្រាថ្នារីកាប្រតិកម្មនេះកើតឡើងបន្ទាប់ពីប្រជាពលរដ្ឋនៅឃុំបាឡាំងស្រុកសន្ទុកមួយចំនួនបានឃើញការបោះបង្គោលព្រំដីពីសំណាក់ពលរដ្ឋដែលបានទទួលទិញដីរបស់វត្តគិរីមានជ័យហើយវត្តស្រឡាយតងពលរដ្ឋបានលើកឡើងថាការលក់ដីសាធារណៈរបស់រដ្ឋដែលស្ងាត់ស្ងាត់នោះគឺជារឿងមិនត្រឹមត្រូវនោះទេនិងខុសពីច្បាប់ភូមិបាលពលរដ្ឋម្នាក់រស់នៅឃុំបាឡាំងលោកឡាងខែម្ដងថាលោកទើបតែដឹងរឿងលក់ដីផ្លូវចូលវត្ត
ជាពីរឿងលោកដីនោះហើយកាលពីមុនមកលោកមិនបានដឹងរឿងនោះឡើយ បាទតែនឹងមិនយូរទេប៉ុន្តែដឹងបានអាពួកអត់ដឹងណាពួកអត់ដឹងទេខឹងទេគេអត់ដឹងទេប៉ុណ្ណឹងហ្នឹងលោកបន្ថែមថាអាញាធរទាំងអស់ក៏បីបំពេញការងារក្នុងការលក់ដូរសម្បត្តិសាធារណៈឲ្យមានដំណាភាពពិសេសដីផ្លូវចូលវត្តនេះពីព្រោះដីនោះពីដំបងឡើយវាជាការចូលរួមចំណាយរបស់ពលរដ្ឋនៅក្នុងភូមិដែលបានរៃអង្គាសលុយគ្នាក្នុងមួយគ្រួសារ 1.5 ប្រសាទឃុំបលាំងមកពីគណៈបកសង្គ្រោះជាតិលោកសានថាមានប្រសាសន៍ថាដីដែលមានទំហំទទឹង 4ម៉ែត្របណ្ដោយប្រមាណ 70ម៉ែត្រនោះគឺមានបញ្ហាតាំងពីឆ្នាំ 2009មកដល់រួចមកហើយដោយអាជ្ញាធរភូមិនិងឃុំដែលមកពីគណៈបកប្រជាជនតែងតែទាមទារឲ្យលោកដីនោះជារឿយៗប៉ុន្តែដែលមានការជំទាស់ពីពួកលោកហើយក៏មានការព្រមព្រៀងគ្នាទាំងអាជ្ញាធរទាំងគណៈកម្មាធិការវត្តសម្រាប់ថាមិនលក់ដូរដាច់ខាតទើបធ្វើឲ្យបញ្ហាស្ងាត់
บ่มีเด้อเอกสารខ្ញុំមានត្រឹមត្រូវបងមានមេឃុំមេភូមិម្ចាស់គណៈកម្មការចូលរួមដល់អត់លួតដោយនឹងទុកធ្វើផ្លូវសម្រាប់ដល់ចេញចូលអញ្ចឹងណាដល់ពេលរួចទៅស្ងាត់ស្ងាត់លួចលួតអត់ឲ្យពួកខ្ញុំដឹងដល់ពេលខ្ញុំស្វែងរើទៅម្សិលមិញហ្នឹងគេយកមតិជាច្រើនជារដ្ឋចាស់ចាស់ទេគ្មានក្មេងៗទេ យ៉ាងណាក៏ដោយពលរដ្ឋដែលមិនដឹងរឿងលោកនោះស្នើសុំថាប្រសិនបើដីលោកទៅហើយគ្រាន់តែចង់ឲ្យបង្ហាញថាវិការនឹងការប្រើប្រាស់ប្រកបដោយតម្លាភាពនិងការទទួលខុសត្រូវខ្ពស់ឆ្លើយតបនឹងការចោទប្រកាន់នេះមេឃុំបល្ល័ង្គលោកញ៉ានថែលមានប្រសាសន៍ថា
ដែលនោះទាំងអាជ្ញាធរទាំងពលរដ្ឋជាច្រើនរួមនឹងគណៈកម្មាធិការវត្តផងបានសម្រេចលោកប្រមាណជា3ឆ្នាំមកហើយលោកបន្តថាថ្មីៗនេះទៀតអាជ្ញាធរខេត្តដែលរួមនឹងអ្នកដែលពាក់ព័ន្ធផ្សេងទៀតក៏បានដឹងឮដែរដូចនេះវាមិនចាំបាច់អីឲ្យមានការចូលរួមពីខាងបពប្រឆាំងឡើយ ចូលមកដល់មកទៅជុំតាំងពីសាលាការតាំងពីអភិបាលរងខេត្តតាំងពីជីវ័យស្រុកជើងទៅជាជនបាត់សម្ញាក់ចូលតាំងពីក្រុមប្រសាគុំទៅជាស្បាយដល់ចាំបាច់ជំនឿលោកគណៈបតិឆັງ៣៤ក្បាលនឹងបបែកសម្ញាក់អមកគុំចាស់ទុំគេឯកទេសហើយនឹងតែដីដីសង្វាត់នឹងមេឃុំរដាយដឹងទៀតថាចំណែកលុយដែលលោកដីនោះគឺគណៈកម្មាធិការវត្តយកទៅប្រើប្រាស់លើសមិទ្ធផលនៅក្នុងវត្តរួមមានធ្វើខ្លងទ្វារច្រកចូលថ្មីនិងទិញគ្រឿងប្រាក់វិហារជាដ
ដែលសារតែដីផ្លូវចាស់នោះមានទីតាំងមិនល្អហើយម្យ៉ាងមានភូចរំផងរីឯការចោតប្រកាសពីបពប្រឆាំងនោះគឺជារឿងបុគ្គលទៅវិញទេដែលចង់ទិញដីនោះប៉ុន្តែទិញមិនបានក៏ចោតពួកលោកទៅតកតងនឹងបញ្ហានេះបុគ្គលិកអង្គការនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកំពង់ធំលោកឈុំរុនមានប្រសាសន៍ថាប្រសិនបើមានការប្តឹងពីពលរដ្ឋដែលមិនសុខចិត្តមកខាងអង្គការលីកាដូ លោកលោកបានចុះសើបង្កេតដើម្បីពិនិត្យមើលពីបញ្ហានេះទៅតាមនីតិវិធីច្បាប់ភូមិបាលលោកបញ្ជាក់ថាក្នុងច្បាប់ភូមិបាលគេបានចែងថាដីរបស់វត្តគឺជាដីសមរភាពដោយមិនអាចមានបុគ្គលណាលក់ដូរឬរំលោភបំពានបានឡើយខ្ញុំសូតសុកប្រាថ្នាវត្តឈូអាស៊ីសេរីពីខេត្តកំពង់ចាម លោកនាងជាទីមេត្រីអ្នកជំនាញផ្នែកអភិរក្សប្រាសាទបុរាណនៃអាជ្ញាធរអប្សរាទទួលស្គាល់ថាប្រាសាទតាព្រំគឺជាប្រាសាទមួយដែលមនុស្សគ្រប់គ្នាចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើទេសភាពនិងដើមឈើធំៗដែលដុះនៅទីនោះក៏ប៉ុន្តែដើមឈើធំៗខ្លះក្នុងចំណោមនោះកំពុងតែគម្រាមកំហែងប្រាសាទបុរាណនិងភ្ញៀវទេសចរដែលចូលទៅទស្សនាជាហេតុធ្វើឲ្យអាជ្ញាធរអប្សរាបង្ខំចិត្តកាត់ដើមឈើមួយចំនួនចេញលោកហងសៅយុទ្ធ
ជាមរៀបឲ្យដឹងថាគេមានគម្រោងនឹងរៀបចំពិធីកាត់ដើមឈើធំៗចំនួន4ដើមនៅក្នុងបរិវេណប្រាសាទតាព្រំនៅថ្ងៃច័ន្ទទី1ខែកញ្ញាខាងមុខនេះបើទោះបីជាឈើទាំងនោះមានចុះនៅក្នុងបញ្ជីសារពើភ័ណ្ឌនៃទេសភាពធម្មជាតិហើយក៏ដោយអ្នកនាំពាក្យអាជ្ញាធរអប្សរាគឺអ្នកស្រីចៅស៊ុនកេរិយា អ្នកស្រីមានប្រសាសន៍កាលពីរសៀលថ្ងៃសៅរ៍ទី30ខែសីហាថាបច្ចុប្បន្ននេះមានដើមឈើធំធំមួយចំនួនកំពុងគម្រាមកំហែងដល់ប្រាសាទបុរាណដោយសាររឹសចាក់បំបែកថ្មឬក៏អាចដួលរលំសង្កត់ប្រាសាទនិងអ្នកទេសចរដែលចេញចូលទៅទស្សនាអ្នកនាំពាក្យដដែលបញ្ជាក់ថាដើមឈើធំធំជាច្រើននៅក្នុងប្រាសាទតាព្រំក៏ដូចជានៅតាមប្រាសាទបុរាណជាច្រើនទៀតដែរគឺមានការចុះបញ្ជីសារពើភ័ណ្ឌទាំងអស់ដោយសារតែអង្គការយូនីស្កូនិងបេតិកភណ្ឌ
ខ្លួនឆ្លាក់នៅលើប្រាសាទមួយរយតាព្រំលើកមុនចោលជួកធ្លាក់អុកដៃប្រាសាទហើយទីបីគឺគោឆ្លាក់នៅលើអ្នកធ្វើដំណើរទីបួនបើទៅសភាពជើងឲ្យកន្លែងតាព្រំនេះគឺដើមឈើដែលខ្ពស់ទៀងហើយដាក់ឈើត្រង់ប្រហែលឆ្នាំ អគ្គនាយកអញ្ញាធិបតីអប្សរាបានថ្លែងបញ្ជាក់នៅក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី23ខែសីហាថាប្រាសាទតាព្រំដែលអតីតព្រះមហាក្សត្រខ្មែរកសាងឡើងតាំងពីសតវត្សរ៍ទី12បច្ចុប្បន្នមានដើមឈើធំៗដុះទន្ទ្រានជាច្រើនកន្លែងដើមឈើខ្លះដុះលើផ្លូវដើរនិងខ្លះទៀតដុះនៅលើប្រាង្គប្រាសាទតែម្ដងដើមឈើខ្លះគ្មានឫសកែវហើយនៅពេលខ្យល់បក់ចំម្ដងៗបណ្ដាលឲ្យហើរផ្ទាំងថ្មប្រាសាទចេញពីគ្នា ចំណែកដើមឈើខ្លះទៀតឬជ្រៀតចូលតាមចន្លោះថ្មបណ្ដាលឲ្យថ្មប្រាសាទរងគោះជ្រុះទោះយ៉ាងណាក្រុមមគ្គុទ្ទេសក៍ចោមួយចំនួនទាមទារឲ្យអាជ្ញាធរដែលបង្ខំចិត្តកាប់ដើមឈើទាំងនោះត្រូវប្រើបច្ចេកទេសខ្ពស់ដើម្បីការពារទេសភាពធម្មជាតិមគ្គុទ្ទេសក៍ជនជាតិខ្មែរនិយាយភាសាអង់គ្លេសមួយរូបគឺលោកព្រំសវណ្ណមានប្រសាសន៍ថាលោកយល់ស្របចំពោះការកាប់ឈើខ្លះចេញពីប្រាសាទតាព្រំ ក៏ប៉ុន្តែក៏ត្រូវគិតគូរឲ្យមែនទែនចំពោះទេសភាពធម្មជាតិតែមួយគត់ដែលកំពុងទាក់ទាញអ្នកទេសចរយ៉ាងខ្លាំងនោះខ្ញុំសូមសំណូមពរដល់អាជ្ញាធរអន្តរជាតិសូមឲ្យគាត់មើលដែរ
ក្នុងចំណោមប្រាសាទជាង1000ប្រាសាទគឺមានតែសត្វព្រំមួយទេដែលជាភ្នៅទេសចរផ្នែកខាងដើមឈើដោះនៅលើប្រាសាទប៉ុន្តែបើសិនជាការអស់ដើមឈើអស់ហ្នឹងគឺប្រកាសជាភ្នៅទេសចរនៅប្រាសាទត្រុំគ្មានអីនឹងទាក់ទាញដល់ភ្នៅទេសចរទីទេមន្ត្រីអាជ្ញាធរអប្សរាឆ្លើយតបបញ្ហានេះថាដើមឈើនៅប្រាសាទត្រុំជាច្រើនពិតជាទេសភាពធម្មជាតិគួរឲ្យទាក់ទាញអារម្មណ៍អ្នកទេសចរមែន ក៏ប៉ុន្តែអាជ្ញាធរត្រូវបង្ខំចិត្តកាប់ដើមឈើខ្លះដើម្បីជួយសង្គ្រោះនឹងថែទាំប្រាសាទបុរាណឲ្យទាន់ពេលវេលា ខ្ញុំ ហង សាវយុទ្ធ វិទ្យុ អាស៊ីសេរី ពីខេត្ត សៀមរាប លោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិក សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាប់ផ្សេងៗទៀតនៅពេលបន្តិចទៅនេះ លោកណានីងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសង្គមសិវិលរកឃើញថាកម្ពុជាបានចំណាយលុយច្រើនលើការអភិវឌ្ឍវិស័យអប់រំប៉ុន្តែគ្មានគុណភាពអ្នកភូមិស្រុកភ្នំប្រឹកខេត្តបាត់ដំបងកំពុងខ្វះខាតអគារសិក្សាសម្រាប់សិស្សានុសិស្សក្រុមអ្នកភូមិស្រុកប្រាសាទបាគងខេត្តសៀមរាបទាមទារឲ្យរដ្ឋាភិបាលដោះស្រាយគោលនយោបាយដីធ្លីពីរដ្ឋាភិបាល យុវជនម្នាក់ពីការភ្នែកស្ដាំបោះបង់ការសិក្សានៅថ្នាក់ទី10ដើរលក់សណ្ដែកដីនិងគ្រាប់ឈូកដើម្បីចិញ្ចឹមជីវិតនិងក្រុមគ្រួសារហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី របាយការណ៍ស្រាវជ្រាវថ្មីមួយបានរកឃើញថាកម្ពុជាបានចំណាយលុយច្រើនលើការអភិវឌ្ឍវិស័យអប់រំប៉ុន្តែគុណភាពអប់រំវិញនៅតែមានកម្រិតទាបដដែលការរកឃើញនេះគឺស្របពេលដែលក្រសួងអប់រំយុវជននិងកីឡាបានប្រកាសកម្មវិធីកំណែទម្រង់វិស័យអប់រំរបស់ខ្លួនក្នុងនោះរួមមានកម្មវិធីពង្រឹងការប្រឡងក្នុងរបាយការណ៍នោះបញ្ជាក់ថាគម្លាតនៃការចូលរៀនមានទំហំកាន់តែធំ ដោយសារគ្មានអ្នកទៅរៀនហើយសិស្សានុសិស្សដែលកំពុងទៅរៀនទាំងអស់ក៏មិនបានទទួលចំណេះដឹងគ្រប់គ្រាន់ឆ្លើយតបទៅនឹងទីផ្សារការងារចង់បានឡើយលោកអានសិថារាយការណ៍ពីស្ដា មតិរិះគន់ជាច្រើនបានលើកឡើងថាគម្លាតខុសគ្នានៃការផ្គត់ផ្គង់កម្លាំងពលកម្មជំនាញជាឧបសគ្គដល់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា ប្រទេសកម្ពុជាកំពុងប្រឈមនឹងកង្វះកម្លាំងពលកម្មជំនាញដោយរាប់តាំងពីឧស្សាហកម្មខ្នាតមធ្យមនិងខ្នាតធំរបាយការណ៍របស់វិទ្យាស្ថានបណ្ដុះបណ្ដាលនិងស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជានៅហៅកាត់ថា CDI ចេញផ្សាយនៅក្នុងខែសីហាឆ្នាំ2014បានបង្ហាញថាគម្លាតខុសគ្នារវាងការផ្គត់ផ្គង់ពលកម្មជំនាញនិងតម្រូវការការងារកើតឡើងដោយសារកត្តាសំខាន់ពីរ ទី1គម្លាតនៃការចូលរៀននៅសាលាដែលសំដៅលើអត្រាសិស្សចូលរៀននៅមានកម្រិតទាបនិងអត្រាបោះបង់ការសិក្សាមានកម្រិតខ្ពស់កត្តាសំខាន់ទី2គឺគម្លាតខុសគ្នានៃការរៀនសូត្ររបស់សិស្សដែលសំដៅលើគុណភាពអប់រំដោយសារតែសិស្សភាគច្រើនមិនមានសមត្ថភាពគ្រប់គ្រាន់ទោះបីជាគាត់ចូលសាលារៀនក៏ដោយ របាយការណ៍ដរាបានគូបញ្ជាក់ទៀតថាយុវជនកម្ពុជាមិនត្រឹមតែជំរុញឲ្យពួកគាត់ទៅសាលានោះទេប៉ុន្តែត្រូវផ្តល់ប្រព័ន្ធការអប់រំមួយដែលពេញលេញដើម្បីកាត់បន្ថយគម្លាតពលកម្មជំនាញនៅកម្ពុជានៅរយៈពេល20ឆ្នាំចុងក្រោយកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាបានជំរុញឲ្យមានទាំងតម្រូវការពលកម្មនិងការផ្គត់ផ្គង់កម្លាំងពលកម្មប៉ុន្តែយន្តការទាំងនេះហាក់ធ្វើឲ្យមានគម្លាតខុសគ្នាខ្លាំងរវាងការផ្គត
ียง 200 ล้านดอลลาร์อเมริกาในทวิการชีตนำไปบรรลุมันดาลหนึ่งเลือกสตุยวิสัยอบรม ปนไตกาจำนายจากปราณูบ้านผู้มีกำลังข้อคณิตคลังระเวียงการประกบกลุ่มปลกรรมจำนิ่งหนึ่งการตัวบานการเยอะข้อจำนิ่งตัววิ่งหรือการผลิตปลกรรมมีจำนิ่งติดตัวปัจจุบันรอนวันไตรกระทรวงอบรมทำไมบานประกาศการปฏิกรรมนายตำรงระบอกล้วนโดยจับประดามปุ่งเรื่องเลือกการประลองบรรจบธนาทีดับปีจีดามปนไตยุนการโอเปนี่หะเพลียมเพลียมเป๊กได้สะสานอุตสาหนึ่งสกอบจันไลไอกิจจนมวยจำนวนปีบ้านตัวโยกกระตานี้มีในทาประสันบาเซอร์ประลองจบติก นึ่งปะปอดอกพีโรเรียนระบบวิสัยไอกระจนปนตายประสันบะมีนการประลองเลือกตีปีนึ่งปะปอดอกการจำนายถาวิการระบบกระทรวงอบรมจุบิจุนนึงกีฬานิยโรงในสกอบเชลัยนอตตนลูกองมนเทือนมีประสาทะพอปะปอปีลาตะพ่อในเสือประลองจบถนัดดีดอกปี
មានកម្រិតណានោះយើងមិនទាន់ដឹងច្បាស់នៅឡើយប៉ុន្តែបើលទ្ធផលចប់មានកម្រិតក្រោម50%គឺអាចជាបន្ទុកធ្ងន់ធ្ងររបស់សាកលវិទ្យាល័យឯកជនទោះជាយ៉ាងណាលោកគ្រប់គ្រងចំពោះកម្មវិធីកំណែតម្រង់របស់ក្រសួងអប់រំយុវជននិងកីឡាក្នុងការផលិតធនធានមនុស្សមួយប្រកបដោយគុណភាពដែលជាតម្រូវការទីផ្សារការងារចង់បានព្រោះកន្លងមកសិស្សដែលបន្តការសិក្សានៅសាកលវិទ្យាល័យមានចំណេះដឹងទាបនៅឡើយ បាទដែរតែនេះបើក្នុងករណីតែលទ្ធផលយ៉ាងណានោះយើងអត់ទាន់ដឹងនៅឡើយតែក្នុងករណីដែលអ្នកជាប់ទឹកយើងហាសិរយចន្លងទាំងពីរលើកតែនឹងតែជាបន្ទុកទាំងសងខាងវាអាចប៉ះពាល់ទៅទួចខាងដល់សិលៃឬក៏គឺតាមអនឡាញចឹងហើយក៏ជាបន្ទុករបស់រដ្ឋាភិបាលដែរ តាមការគណនាដោយក្រុមអ្នកសេដ្ឋកិច្ចមួយចំនួនបានបង្ហាញថាចំនួនបង់ថ្លៃសាលាប្រមាណ20,000,000ដុល្លារអាមេរិកនិងបាត់បង់ក្នុងមួយឆ្នាំប្រសិនបើមានសិស្ស20%បានប្រឡងជាប់ក្រសួងអប់រំវិញនឹងត្រូវចំណាយថវិកាប្រមាណ4,000,000ដុល្លារអាមេរិកប្រសិនបើមានការប្រឡងលើកទី2ដែលការចំណាយនេះលើសពីការចំណាយឆ្នាំមុនៗចំនួន4ដងដោយឡែកការរកឃើញដដែលរបស់វិទ្យាស្ថានស្រាវជ្រាវ CDI អះអាងថាការលើកកម្ពស់ប្រព័ន្ធអប់រំនៅកម្ពុជាត្រូវចាប់ផ្ដើមពង្រឹងគុណភាពគ្រូបង្រៀនបញ្ហានេះ រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជឿនរ៉ុនធ្លាប់មានប្រសាសន៍ថាចាប់តាំងពីរដ្ឋាភិបាលអាណត្តិទី5បានបង្កើតក្រសួងបានរៀបចំការប្រឡងជ្រើសរើសគ្រូបង្រៀនប្រកបដោយគុណភាពនិងរដ្ឋាភិបាលកម្ពុជាក៏មានគោលនយោបាយដំឡើងប្រាក់ខែគ្រូបង្រៀន អញ្ចឹងពេលប្រឡងគ្រូនឹងគេថាយើងរៀបចំមានធ្វើការមួយទៅខាងធ្វើការទី1ទៅមានដំណាក់ទៀតមានន័យថាដំណាក់ទៀតនឹងគឺថាត្រូវទាំងតែងមានអាចទៅបាទសុខបានឯបានទេទី2ទី3គឺខុសសំពងគឺថាបើត្រូវតែជាប់ជាប់មកអ្នកកូនអត់មានអ្នកស្គាល់ទេមិនអាចថាមកសុខបានឯបានទេបាទបញ្ហាទី3គឺលទ្ធផលនឹងត្រូវតែទូយបានហើយទី4នឹងច្បាប់ ទោះបីជាមានការអាងបែបនេះតែរបាយការណ៍ស្រាវជ្រាវថ្មីរបស់ CDI បានរកឃើញថាបញ្ហាកង្វះគ្រូបង្រៀនប្រកបដោយគុណភាពមានស្ទើរគ្រប់កម្រិតជាពិសេសការអប់រំនៅថ្នាក់មូលដ្ឋានជាឧបសគ្គចម្បងនាំឲ្យមានគម្លាតពលកម្មជំនាញកាន់តែធំនៅពេលអនាគតកង្វះគ្រូបង្រៀនដែលខ្លាំងនាំឲ្យមានប្រព័ន្ធអប់រំទន់ខ្សោយ កត្តានេះមានន័យថាសិស្សដែលទទួលបានចំណេះដឹងទាបដោយសារគ្រូបង្រៀនមិនកើតហើយសិស្សមួយចំនួនដែលចេញពីសាលាដោយគ្មានគុណភាពនឹងក្លាយជាគ្រូបង្រៀនសិស្សដែលគ្មានគុណភាពនៅពេលអនាគតហើយមួយចំនួនទៀតនឹងបន្តការសិក្សានៅថ្នាក់ឧត្តមសិក្សាដែលបង្កើតឱ្យមានប្រព័ន្ធការអប់រំខ្សោយមិនឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារចង់បានការស្រាវជ្រាវចុងក្រោយរបស់ធនាគារពិភពលោកបានបង្ហាញថាសហគ្រាសចិត្ត 3% បានអះអាងថាសិស្សដែលបញ្ចប់ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យមានជំនាញមិនត្រូវនឹងទីផ្សារចង់បានដោយឡែកសហគ្រាសបរទេសចំនួន 22% អះអាងថាឧបសគ្គសំខាន់របស់គេក្នុងការរកស៊ីនៅប្រទេសកម្ពុជាគឺភាពខ្វះកម្លាំងពលកម្មជំនាញធ្ងន់ធ្ងរខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញ តើតន្តឹងបញ្ហាអប់រំនៃដែរពលរដ្ឋស្រុកភ្នំព្រឹកខេត្តបាត់ដំបងសម្ដែងការត្អូញត្អែរថាកុមារាកុមារីនៅក្នុងស្រុកនេះកំពុងខ្វះខាតអគារសាលាសម្រាប់សិស្សបញ្ហានេះបានធ្វើឲ្យសិស្សជាច្រើនខកខានមិនបានសិក្សាឲ្យបានទៀងទាត់គួបផ្សំនឹងផ្លូវធ្វើដំណើរមានសភាពយ៉ាប់យ៉ឺនទៅទៀតនោះលោកម៉មមនីរតមានសេចក្តីរាយការណ៍ អគារបឋមសិក្សាមួយខ្នងដែលមានបួនថ្នាក់នៅបន្លំខ្លួនជាមួយផ្ទះអ្នកភូមិដែលគូររាប់ដណ្ដប់ទៅដោយដើមឈើហូបផ្លែ សាលានេះបើមើលពីចម្ងាយហាក់បីដូចជាខ្ទមចាំស្រែបន្តិចឬបែបជាក្រោលគូបន្តិចតាមពិតទៅទីនោះគឺជាស្នាបណ្ដុះបណ្ដាលមួយដែលមានឈ្មោះថាសាលាបឋមសិក្សាអូជ្រៃសាលាបឋមសិក្សានេះពុំមែនទើបតែមានរូបរាងឡើងក្នុងពេលប្រមាណឆ្នាំនេះទេពោលគឺបានបង្កើតឡើងតាំងពីឆ្នាំ2006នាយកសាលាបឋមសិក្សាអូជ្រៃនិយាយថាសព្វថ្ងៃចំនួនសិស្សបានកើនឡើងជាង200នាក់សម្រាប់ឆ្នាំសិក្សាថ្មីនេះ ហើយជាចាំបាច់ចំពោះមុខគឺត្រូវការអគារសិក្សាមួយដែលសមរម្យនិងមានបន្ទប់សិក្សាច្រើនជាងនេះបន្ថែមទៀតធ្លាប់ជាអតីតសិស្សបឋមសិក្សានៅសាលាអូជ្រៃយុវជនឈ្មោះចែកធីមួយដឹងថាកាលពី 5 ឆ្នាំមុនការសិក្សានៅទីនោះមិនសូវបានដិតដល់ឡើយដែលហេតុថាក្រៅពីបញ្ហាប្រឈមខ្វះអគារសិក្សាហើយថែមទាំងស្ថានភាពផ្លូវមិនអំណោយផលទៀតផងថាក្នុងវ័យ 14 ឆ្នាំចែកធីនិយាយថាកាលនោះសិស្សមករៀនទៅអាខានច្រើនណាស់
ទីមួយដោយមិនអាចចេញពីផ្ទះបានព្រោះត្រូវធ្វើដំណើរឆ្លងកាត់អូទីមានទឹកជន់មកដងម្ដងមុនម្ដងសាលានិងម្យ៉ាងវិញទៀតពេលមកដល់ថ្នាក់ហើយត្រូវផ្អាកទៅវិញព្រោះតែត្រូវរំខានដោយភ្លៀងពុំមានកន្លែងជ្រកកាលមុនអត់តានមានផ្លូវហងតឹមតែឡូវផ្លូវឆ្អិតមិនតានចាក់គ្រូហើយឆ្អិតផ្លូវអត្រាអាចម្រូវចម្រូវណាណីដើរមកគ្រូខ្លះអន់ព្រោះទឹកឡើងគ្រូនៅឆ្ងាយដែរពេលទឹកឆក់ចឹងបានគ្រូបានមកដើរមកគ្រូនៅ
ដែលបានបង្កើតដោយសហគមន៍ភូមិអូជ្រៃឃុំបារាំងធ្លាក់ស្រុកភ្នំប្រខែតបាត់ដំបងនិងបានបង្រៀនពេញលេងតាំងពីឆ្នាំ2008មកបឋមសិក្សាដែលគ្រប់គ្រងយ៉ាងជ្រៅនៅភៀពៀយកប្រទេសផ្នែកខាងលិចជាប់ព្រំដែនកម្ពុជាថៃនេះកំពុងត្រូវការយ៉ាងចាំបាច់នៅអគារសិក្សាបន្ថែមទៀតនៅពេលនេះដោយសារតម្រូវការសិស្សចេះតែបន្តការដែរ របាយការណ៍ពីនាយកសាលាបឋមសិក្សាអូជ្រៃឲ្យដឹងថាគិតមកដល់ពេលនេះសិស្សមួយផ្នែកធំត្រូវបំបីទៅសាលាជាតិនោះដែលជាសម្ព័ន្ធដៃគូដោយហេតុថាពុំមានថ្នាក់សម្រាប់ផ្ដល់ឲ្យបន្តបានរបាយការណ៍ឲ្យដឹងទៀតថាបច្ចុប្បន្នក្នុងមួយបន្ទប់មានសិស្សរហូតដល់50នាក់ហើយដែលជាចំនួនមួយខ្ពស់និងកំពុងគម្រាមកំហែងដល់បរិយាកាសនៃការសិក្សារបស់សិស្សទៀតផង រស់នៅភូមិអូជ្រៃដែលមានផ្ទះក្បែរសាលានេះដែរកញ្ញារុនរិទ្ធសង្កេតឃើញថាទាំងសិស្សនិងគ្រូពិតជាខិតខំសម្បំណាស់ដើម្បីផ្ដល់លើកទទួលយកចំណេះដឹងក្នុងមួយថ្ងៃមួយថ្ងៃនេះប៉ុន្តែអ្វីដែលរុនរិទ្ធមើលឃើញនោះគឺថាសិស្សក្រៅពីទទួលបានចំណេះដឹងតាមរយៈកម្មវិធីសិក្សាហើយពួកគេក៏រមមានពេលដើម្បីបានលេងសើចក្រៅម៉ោងសិក្សានោះដោយហេតុថាសាលាពុំមានទីធ្លាសម្រាប់រត់លេង ដោយត្រូវអង្គុយឲ្យពីក្នុងថ្នាក់មកក្រៅរហងរាល់ពេលម៉ោងសម្រាប់ម្ដងម្ដងនោះវាបាក់លេងដែរណាជួនណាបានលេងអង្គុយនឹងថ្នាក់ទៅជួនណាភ្លៀងគ្រូឲ្យចេញទៅផ្ទះខ្លាច់ខ្យល់វាលលំមកនិយាយពីបរិយាកាសនៅជុំវិញសាលាឯនេះវិញគឺហុំព័ទ្ធដោយផ្ទះអ្នកស្រុកព្រមទាំងដើមឈើហូបផ្លែខ្លះខ្លះផងលើសពីនេះនៅមានស្មៅដុះជុំវិញនិងពុំមានទីធ្លាសម្រាប់ហាត់កីឡាឬអាចបង្កបរិយាកាសរត់លេងបានឡើយក្រៅពីមានដីវាល
ដែលបានបង្កើតបដិវេនសាលាហើយបានជះខ្លន់មកក្នុងថ្នាក់រៀនដែលពុំមានជញ្ជាំងបិទបាំងអ្វីច្រើនក្រៅពីក្តារ២៣បន្ទះនៅព័ទ្ធជុំវិញការប្រជុំក្រៅពីនេះទៀតគឺស្ថានភាពផ្លូវផ្លូវដែលដាច់ដោយកង់ដោយកង់និងមានភក់ជ្រាំគួរផ្សំនឹងដីស្អិតផងនោះគឺហេតុធ្វើឲ្យសិស្សមួយចំនួនត្រូវខំម៉ោងសិក្សាឬមករៀនមិនទាន់ពេលថែមទៀត មានអ្នកខ្លះមកយឺតរហូតដល់ម៉ោង២:៣លេងទើបមកដល់ថ្នាក់ក៏មានផងដើរមកកង់ក៏ជិះម្កាដើរបណ្ដោយទូណាមកមិនទាន់ទៅគ្រូចូលរៀនជួនណាចេញលេងម្ដងមកសោះហាត់ក្នុងកម្រិតជាគ្រូក្រៅក្របខណ្ឌក្នុងចំណោមគ្រូផ្សេងទៀតដែលបង្រៀននៅសាលាបឋមសិក្សាអូជ្រៃនេះអ្នកស្រីមនរឹមមានប្រសាសន៍ថាអ្នកស្រីបានចំណាយពេលច្រើនឆ្នាំណាស់មកហើយសម្រាប់ការបណ្ដុះបណ្ដាលសិស្សនៅទីនេះ ដោយមានការលើកទឹកចិត្តពីស្វាមីផងនិងពេញចិត្តលើវិស័យអប់រំនេះដែរអ្នកស្រីបានពុះពីគ្រប់បែបយ៉ាងស្ទើរពេញពាក់កណ្ដាលជីវិតរបស់ខ្លួនសម្រាប់សាលាដ៏កំសត់មួយនេះតាំងពីចាប់ដំណើរការមកថាក្នុងជីវភាពក្រីក្រនិងជាគ្រូក្រៅក្របខណ្ឌដែលបើកប្រាក់ខែម្ដងក្នុងមួយឆ្នាំផងនោះមានពេលខ្លះអ្នកស្រីបង្ខំចិត្តទាំងអាម៉ាស់បង្រៀនសុំអង្គពីសិស្សដើម្បីដោះការខ្វះខាតក្នុងគ្រួសារថែមទៀតផង ប៉ុន្តែរហូតមកដល់ពេលនេះអ្នកស្រីនិយាយថាដើម្បីជៀសវាងការរិះគន់ពីមជ្ឈដ្ឋានបើទោះជាត្រូវវេទនាជីវភាពប្រចាំថ្ងៃក្នុងគ្រួសារអ្នកស្រីស៊ូលះបង់ការសុំអង្គពីសិស្សហើយរស់ក្នុងកម្រិតជីវភាពខ្វះមុខខ្វះក្រោយរហូតដល់សប្តាហ៍ថ្ងៃ ខ្ញុំមកក៏ចូលបរៀនមកតាំងពីនឹងមកហូតដល់ឡូវនឹងមកទោះថាខ្ញុំពិបាកខ្ញុំវិទ្យានេះអីក៏ខ្ញុំទៅបរៀនដែរហើយខ្ញុំតាំងពីនឹងមកខ្ញុំមិនដែលសុំទេដល់ពេលថាអញ្ចឹងខ្ញុំខ្ជិលសុំខ្ជិលអីខ្ញុំសឹកចិត្ត អយកូនខ្ញុំស៊ីឈ្នួលគេតាខ្ញុំធ្វើចការទីទួយជាងតើជួលដីគេទីទួយយើងធ្វើទៅតាមពីនោះខ្ញុំមិនដែលសុំកសុំអីទេអ្នកស្រីបន្តថាបើទោះជាត្រូវប្រឈមគ្រប់បែបយ៉ាងយ៉ាងនេះក្តីក៏អ្នកស្រីមិនប្រាថ្នាអ្វីច្រើនឡើយក្រៅពីស្នើសុំឲ្យស្ថាប័នអប់រំអាចបញ្ចូលឈ្មោះអ្នកស្រីបានជាគ្រូក្របខណ្ឌដោយគ្រូដទៃទៀតដោយឡែកនាយកសាលាបឋមសិក្សាអូជ្រៃវិញនិយាយថា ឈ្មោះអ្នកស្រីមនរឹមលោកបានដាក់ស្នើសុំទៅមន្ទីរអប់រំស្រុករួចហើយដើម្បីសុំបញ្ចូលជាគ្រូក្របខណ្ឌប៉ុន្តែបញ្ហាត្រង់ថាអ្នកស្រីមានអាយុលើសពី ចំពោះការផ្តល់សេវាអប់រំនៅថ្នាក់មូលដ្ឋានប្រកបដោយសមត្ថភាពនិងគុណភាពខ្ពស់
ការពីថ្ងៃទី21មីនាឆ្នាំ2021ការពីថ្ងៃទី21មូសេហាអង្គការមិនមែនរដ្ឋាភិបាលចំនួន2មានវិជាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិហៅកាត់ថាខ្មែរនិងសម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានចេញសេចក្តីអំពាវនាវមួយដោយស្នើដល់ភាគីពាក់ព័ន្ធជួយផ្តល់អគារសិក្សាឲ្យខ្លាចជាសាលារៀនមួយដ៏ពិតប្រាកដ បន្ថែមលើសេចក្តីអំពាវនាវនេះនាយកប្រតិបត្តិវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិលោកសេរីរទ្ធីចាត់ទុកថាប្រព័ន្ធអប់រំនៅកម្ពុជានៅមិនទាន់ទំនើបនៅឡើយទេទាំងគុណភាពនិងអគារសិក្សាលោកបន្តថារដ្ឋាភិបាលពិតជាត្រូវការពីវេលាច្រើនណាស់បន្ថែមទៀតដើម្បីជំរុញឲ្យវិស័យអប់រំនេះមានភាពជឿនលឿនលោកយល់ឃើញថាភាពស៊ីវិល័យដែលរដ្ឋាភិបាលធ្វើបានលើវិស័យអប់រំគឺពិសេសអគារសិក្សាគឺភាគច្រើននៅតាមទីប្រជុំជនប៉
ខ្ញុំបានតំបន់ខ្លះអត់មានមនុស្សអត់ទៅមានសិស្សរៀនអត់ទៅមានជីវរស់នៅបែរជាមានសាលាប៉ុន្តែតំបន់ខ្លះដែលជីវរស់សម្បូរហើយមានក្មេងទឹកអាចចូលរៀនបានច្រើនទៅជាអត់មានសពថ្ងៃសាលាបឋមសិក្សានេះបានទទួលដីជាកម្មសិទ្ធិរបស់ខ្លួនហើយដែលនៅមិនឆ្ងាយពីទីតាំងនេះប៉ុន្មានគឺនៅខ្វះតែអគារសិក្សាប៉ុណ្ណោះ ពាក់ព័ន្ធបញ្ហានេះនាយកសាលាបឋមសិក្សាអូជ្រៃលោកពតសរឿនអំពីវិន័យដល់ស្ថាប័នជំនាញនិងអង្គការដៃគូអាចមានផ្នែកណាមួយនៃកម្មវិធីសិក្សាអប់រំជួយផ្ដល់សាលាមួយខ្នងសម្រាប់សាលាបឋមសិក្សានេះផងបាទខ្ញុំសំណូមពរជ័យសំណូមពរឲ្យខាងប្រុសស៊ីសេរីហ្នឹងជួយធ្វើម៉េចឲ្យបានសាលាថ្មបានមកមកគីប្រាំបន្ទុកដើម្បីសិស្សកើនទៅខាងមុខទៀតណាព្រោះក្នុងឆ្នាំ2019នេះសិស្សខ្ញុំមានចំនួន216ដល់9នាក់ដែលខ្ញុ
សម្រាប់កម្មវិធីសិក្សាក្នុងឆ្នាំថ្មីនេះចំនួនសិស្សនៅសាលាបឋមសិក្សានេះបានកើនឡើងជាង 200 នាក់ហើយទួលេខនេះកើនឡើង២ដងនៃឆ្នាំសិក្សាកាលពីឆ្នាំមុនខ្ញុំមមនីរដ្ឋវិទ្យាអាស៊ីសេរីខេត្តបាត់ដំបងរដ្ឋាភិបាលបានប្រឹងប្រែងបង្កើនមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការមួយកន្លែងនៅតំបន់ភូមិស្នាសង្គ្រាមឃុំបល្ល័ង្កស្រុកប្រាសាទបាគងខេត្តសៀមរាបរយៈពេលជាច្រើនឆ្នាំមកហើយ លោកហងសាវយុទ្ធរាជការពុស្ដាអ្នកភូមិស្នាសង្គ្រាមឃុំបល្ល័ង្កនៃស្រុកប្រាសាទបាគងជិត30នាក់បានលើកគ្នាមកសាលាខេត្តសៀមរាបការពីរសៀលថ្ងៃទី28ខែសីហាដើម្បីទាមទារឲ្យអាជ្ញាធរខេត្តនេះពន្លឿនការដោះស្រាយសំណងដីធ្លីមកឲ្យពួកគេវិញឲ្យបានឆាប់រហ័សក្រុមអ្នកភូមិអះអាងថាដីស្រែចម្ការរបស់គេជាង60ហិកតាត្រូវរដ្ឋាភិបាលដកហូតយកតាំងពីអំឡុងឆ្នាំ2006ទៅធ្វើជាមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការលេខ
ជាន្រីគាត់មានប្រសាសន៍ថាគាត់មានដីស្រែចម្ការទំហំ7ហិកតាក៏ប៉ុន្តែកាលពីអំឡុងឆ្នាំ2006រដ្ឋាភិបាលបានយកដីរបស់គាត់និងដីរបស់អ្នកភូមិជាច្រើនហិកតាទៀតទៅធ្វើជាតំបន់អភិវឌ្ឍយោធិនពិការលេខ312ស្រ្តីដដែលបញ្ជាក់ថាកាលពីរដ្ឋាភិបាលដកហូតយកដីរបស់គាត់នោះគឺអតីតអភិបាលរងខេត្តសៀមរាបលោកនូផល្លា បានចុះទៅសាកសួររូបគាត់ឲ្យជ្រើសរើសយកគោលនយោបាយរបស់រដ្ឋាភិបាលដែលសន្យាថានឹងសងដីត្រឡប់មកវិញក៏ប៉ុន្តែរយៈពេលជាង3ឆ្នាំមកហើយគឺរូបគាត់និងអ្នកភូមិនៅតែទន្ទឹងរង់ចាំគោលនយោបាយដោះដូរដីនោះអីអត់ដឹងលុបលាកក៏គាត់ជួយខ្ញុំមកទូខ្ញុំថាយកចង្ហាន២ក៏យកចង្ហាន១ចង្ហាន១ដូចសំដេចគាត់ថាប៉ះដីរះកន្លែងណាគ្រឿងជាស្បែកខ្លោឲ្យជារះខ្ញុំថាខ្ញុំយកចង្ហាន១ក៏ដល់យកចង្ហាន២ចាស់២ខ្
ះឆាយដីនោះគឺលោកបានហាមឃាត់ក៏ប៉ុន្តែអាជ្ញាធរខេត្តសៀមរាបនិងភូមិឃុំបានបញ្ចុះបញ្ចូលរូបលោកឲ្យគេឈូសឆាយចោះពីព្រោះរដ្ឋាភិបាលនឹងដោះស្រាយដីសងវិញ
บ่รอดดอดได้บัญชีทาจิจารณ์ឆ្នាំមកនេះគាត់មិនត្រឹមតែមិនទាន់បានទទួលដីសំណងពីរដ្ឋាភិបាលវិញទេថែមទាំងតុលាការខេត្តសៀមរាបក៏ហៅទស្សនៈសួរពីរឿងចម្ពាក់ដីគេទៅវិញភូមិឃុំនឹងគេមកលោមខ្ញុំទាំងព្រឹកមកបំបីនេះសិខាអយតោគេអយប្រទេសមួយដៃមហាក្លាខ្ញុំបែកដៃថាទទួលយកផ្ទះស្រុកចិត្តខាត់ដៃក៏ខាត់ចុះអយតើបានផ្ទះចំផ្លង់គេឡានទឹកឡានភ្លើងគេរត់អត់ដល់ចាំមើលផ្ទះស្ងាត់ចាំមើលផ្ទះស្ង
tiếng mạnh vừa đặt ổi ngập chưa chuẩn sâu tới ngập rồi không thể tiêm chơi nào bậc không vô đây kia có thấy vô mình bản anh nhà thô sọc bà sát bà có ngồi đăng thà bà chìa bà rọt nô phùm sân à sân kriêm khung bà lăng xàm sạp bì cổ xá bàn bà bà bò đầy khli tùm hùm bà màn học sập hạch tá đôi xa rọt thà phì bà bằng cát mà chạy mần đô lạp hì vọt dù thân bì cá bây rồi đọc bàm bì nộ อภิบาลสระประสาทบากงโลกภูสมัดเมียนประสาทถ้าจีจารันชนะมกหายกรมประเจียปรวัตบานเตียนตีอัญญาโทจุยดอสไรปัญหาสำนองใดคลีมกวิ่งหายอัญญาโทกุมปงปรังปลายดอสไรสำนองตัวอัยประเจียปรวัตเตียงนู้อัยบานตัวตัวระบอบโดยคณีหนึ่งครูซาโยเทนปิกาเนื้อขนมไม่เชื่อมันโดนอภิวัตได้ใบดำเปิ้ลขนมมวยครูซาตัวตัวบานใดมวยหายตากันละหายหนึ่งแต่มวยขนมทำลายไปเจียปรำ ความผมวยความในได้นั่งจังกวาดบ้านระบบโกโยบายนั่งโดยโยเทนิกาได้ไอ้กวาดเตียงสามสิบปีโกซานนั่งกวาดไอ้เก็บโยโปรมกับบรรดาไว้แต่กวาดต่อกระหอบนั่งคือกวาดทาการจึงอ่อนผงหายได้แต่เนื้อแต่หน้าเปียปอนนั่งได้แต่โกโยบายโยเทนิกาได้นั่งอัดตอนเกินจึงอ่อนผงหายก่อนโอกาสดอสไลสระบานเตรมแต่ความน้อมสนมโปไฮสระเพื่อใบกาชนะสมผลเลื่อนการปิดไงที่มาเผยมุ้ยใครใส่หากันลองเตอร์ อภิบาลแคดซิมเรียบลงคืมบนสองบานสเซลิขัดมุจบับพญาจูนรอดเลขาธิการกระทรวงการปีจีดหนึ่งเจียประเทียนกเนกรรมการสร้างซองไม่เชื่อมันโดนอภิวัตโยธนปิกาเอาช่วยดอสไรโกลโยบายจูนประเจียปรวัตจำนวนสามสิบปีครูซาลุดอยมวยครูซามวยครูซาเอาตัวตัวบานเตะมวยขนองหนึ่งใดตมหมมวยหิตากันละ อัญญาโทแคดซิมเรียบเป็นเจ้านกนงลิขิตนกถ่าประจีปรวัตจำนวนสามสิบปีครัวซาโนภูมิสนาสังเกตมคมบาลังสระประสาทบากงเดลปะปอลโดยสาการสร้างซองมาเชื่อมันโดนอภิวัตโยธนปิกาใบรอยดับปรำปีตายเลือกเนียตอว้าเอาอัญญาโทแคดดอสไรเรื่องนี้เจียหยกหยอก เนี่ยสื่อบังเกิดสมาคมกาเปียสิทธิ์มนุษย์หักแคดซิมเรียบลูกสุนารินบันเฮาลิขัดระบบหัญญาโทแคดซิมเรียบดักเต้ากระทรวงกาเปียจีดเอาจุยดอสไรโกลโยบายจูนประเจียปรวัติสามสิบปีครูซานุธากือจีเกิดขัดคอมปรังปรายดอตรำเต้ามวยโกลโยบายบอกแคดเพื่อสำนานั่งเบียตรำเต้าตามโกลกาเก้ปันแต่ไว้เดิมท่าปฏิเสธบรรดาตัวย่ออันนั้นจะเสร็จบอกบองโอนสำไรเจ็ดเจ้าปีตัวยิงดักบรรดังมุนสามใบแล้วนี่ในซอลสามปี ได้สามมาครูซานึงเกิดดอกลุนทอยนะสำหรับเจตเตอร์ทาตัวตัวย่อเรื่องมันตัวตัวย่อกรมเนี่ยภูมิศาสังเกตอ่างทาจับตังปีรัฐทาพิบาลดอกหดยกได้ระบบปุกเกมอกคือเกมันเฮียนโจลโตดำดอกเลือดใดนุ่งวิ่งตีบัดตุ๊บใบเชียดใดนุ่งเนาตมเนก็ได้ปีปลูกเกคลายกลายเมียนกาคมเรียมคำให้หนึ่งจับคลุนปุกเกดอยกาจอดประกันนาโมย ខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប នៅភ្នំពេញជាកន្លែងប្រមូលផ្ដុំសេដ្ឋកិច្ចមុខរបរដែលអាចងាររកចំណូលបានច្រើនជាងនៅតំបន់ជនបទយុវជនក្មេងៗជាច្រើនធ្វើចំណាកស្រុកបង្កើតមុខរបរលក់ដូរដើម្បីជួយក្រុមគ្រួសារដែលការដាំស្រូវនៅរដូវវស្សាឆ្នាំ2014គ្មានទឹកទើបសងមករកស៊ីលក់ដូរគ្រាប់ធញ្ញជាតិនៅភ្នំពេញ អ្នកស្រីអុកសាបរីរាយការណ៍អំពីយុវជនម្នាក់ពីការផ្នែកស្ដាំបោះបង់ការសិក្សានៅថ្នាក់ទី10ហើយដើរលក់សណ្ដែកដីនិងគ្រាប់ឈូកដើម្បីចិញ្ចឹមជីវិតនិងក្រុមគ្រួសារខណៈគ្មានប្រាក់បន្តការសិក្សា จุ๊บเนตรเมือกาตอว่าระบอบกรมสตรีรองครูหนึ่งบังกะได้สมัติกัจจะระบองบังแขงจรานจวนหายเมียนสตรีคละเฮียนตาองระบองดับใบรถเจงไครแต่ดักยัดจูนอยู่รังไตรเนื้อลวกมรูปเรียงตัวสดังเมียนสมบัติสระไอ้มกัมปุ๊บประหารมือไม้ทอกซับเปะมุ่บัดหมอดเจ็ดซาลตายประลองเพนตรได้ครอบเพนตรแข็งสดำเปะครอบเพนตรจ้อหักแพงสมารดายหนึ่งจัดเพียบหนุกวาดมันบานลือเนี่ยติ้งได้ใส่สู้ดับใบลวกครอบสันใดได้หนึ่งครอบชุกเงาหนุ่ยเต บ้องเราได้ในตลาดมันได้บ้องได้ในตลาดมันได้มากระป๋อง
បន្ទាប់ពីវល់សំដេចដីលក់ឲ្យគេរួចអ្នកលក់រូបនោះឲ្យដឹងថាគាត់ឈ្មោះតូចចំណាប់អាយុ25ឆ្នាំមកពីភូមិស្វាយជែកឃុំស្វាយជែកស្រុករំដួលខេត្តស្វាយរៀងជាអតីតសិស្សថ្នាក់ទី10ជាឡៃហ៊ុនសែនកំពុងចកយុវជនអះអាងថាគាត់នៅលាវមានបងប្អូន7នាក់ដីស្រែគាត់គ្មានទេប៉ុន្តែឪពុកម្តាយគាត់មានដីស្រែ ទៅចំណាប់បន្តថាការធ្វើស្រែវស្សានៅឆ្នាំ2014នេះគឺគាត់ព្រោះគ្រាប់ស្រូវយកតែម្ដងមកពីទឹកភ្លៀងធ្លាក់តិចគ្មានទឹកដាំសន្ទូងទេយុវជនដដែលបន្តថារបរដើរលក់គ្រាប់ធញ្ញជាតិនេះគឺស្រាវជាងធ្វើកម្មកសំណងហើយមានសេរីភាពជាងទៀតប៉ុន្តែក៏ដើរឆ្ងាយទម្រាំលក់សណ្ដែកដីនិងគ្រាប់ឈូកស្ងោរអស់មួយកញ្ច្រែងខ្ញុំគិតថាអ្វីក៏ដោយខ្ញុំខ្លួនឯងគាត់បាយខ្ញុំគេធ្វើសំណងគេជេបាក់ យើងលក់ខ្លួនឯងអញ្ចឹងវាសំណុកចង់លក់ចង់លក់ឲ្យទៅយុវជនបន្តថាក៏រកស៊ីនៅក្នុងទីក្រុងលក់ឆាប់ដាច់ធ្វើឲ្យក្របធនធានមិនផ្អោមងាយប្រមូលលុយទន្ទឹមនោះគាត់ងាយស្រួលធ្វើដំណើរទៅលេងផ្ទះនិងបានដឹងសុខទុក្ខឪពុកម្ដាយងាយស្រួលជាងការឆ្លងដែនប្រថុយប្រថានទៅធ្វើការនៅប្រទេសថៃដែលថៅកែនិងយោធាថៃធ្វើបាបជីវៀងការចំណាស្រុកព្រោះយើងគាត់ថាចំណាស្រុកក៏មានចំណាញ់ឯងប៉ុណ្ណាដូចគ្នា កិច្ចសហប្រតិយើងនៅចិត្តផ្ទះសំណុកឆាប់បានដល់ផ្ទះផងនិយាយបណ្ដាប្រមូលគ្រាប់សំដេចដីបណ្ដាលទៅចំណាប់រៀបរាប់ពីការបោះបង់ការរៀនសូត្រនោះថាបើគិតពីការរៀនគឺ12ទៅ13ឆ្នាំទើបបញ្ចប់ការសិក្សាវិទ្យាល័យការរៀននោះគឺយូរពេកគាត់ចាយលុយរៀនគួរច្រើនហើយមិនរំពឹងថាប្រឡងបញ្ចប់ការសិក្សាមានជំនាញច្បាស់លាស់នោះអាចមានការងារធ្វើជាប់លាប់នោះទេយុវជនថាបើរំពឹងការងារឯកជនបានប្រាក់ខែតិចហើយឆាប់ចាប់កងត្រា រួចត្រូវត្រូវថៅកែឬអែបអបចៅរាយនាយទើបធ្វើការបានយូរឆ្នាំបើចង់ធ្វើការងាររត់វិញទម្រាំរកឃើញកន្លែងដាក់ពាក្យប្រឡងចូលធ្វើការក៏មិនសង្ឃឹមថាបានជាប់ដែរតើចំណាប់បន្តថាគាត់នៅជនបទគ្មានពេលស្ដាប់វិទ្យុនិងមើលទូរទស្សន៍ប្រកាសដំណឹងផ្សេងៗនោះទេយុវជនថាភាពអស់សង្ឃឹមនេះទើបគាត់បញ្ចប់ការសិក្សាត្រឹមជាប់សញ្ញាបត្រប្រថមភូមិរៀនគ្រាន់តែចេះអាននិងចេះសរសេរហើយមកលក់ដូរនៅភ្នំពេញ ជួលផ្ទះគេនៅទើបរហ័សមានលុយចាយដោយសារជីវភាពគ្រួសារវាអត់ទៅប្រមូលលុយចាក់ហើយណាមួយសម័យឡើយគេត្រូវការរៀនគូច្រើនគេយើងអត់មានលុយរៀនគូគ្មានសមត្ថភាពសុខហ្មងយុវជនបន្តថាគាត់លក់សណ្ដែកដីស្ងោរសណ្ដែកដីលីងនិងគ្រាប់ឈូកស្ងោរនេះគាត់ត្រូវទៅទិញគ្រាប់ធញ្ញជាតិនោះនៅផ្សារដើមកោផងនិងផ្សារកណ្ដាលផងគាត់ចំអិនរួចដើរលក់មួយថ្ងៃអស់សណ្ដែកដី1បាវគ្រាប់ឈូក 5 ទៅ10 គីឡូក្រាមនិងសណ្ដែកដីលីងកន្លះតៃមកបបរនេះគាត់ថាវាលំបាកបន្តិចគាត់ថាលំបាកគាត់ថាយើងយកមកលាងយកមកស្ងោរអ្វីដែលសំខាន់គាត់ថាយើងធ្វើទៅដើម្បីចាំគ្រួសារយើងខ្ញុំទៅទិញទទួលម៉ួយនៅផ្សារដើមកោហើយឈូកយកនៅផ្សារកដាល ไอ้หลายได้ลิงก์ก็ฟ้ากระดาษเลยในขนมกาลุโดนิได้มนุษย์จะจรานบานลูกจับยกกรอบสันได้ได้ปีกันจรานยกตัวหอบมือกระดับเนี้ยมือกระดับเนี้ยได้เหมือนบ้านบังประปนตายอยู่จนเลยแต่ชนอย่างนี้มันเห็นท่าโอเคตีจำได้เนี้ยได้ติ้งก็จับลวดจรานกระดับเติบเฮียนติ้งมวยกำปองดำไล่มือปอนด์ประมาณร้อยเรียนนู่ติ้งรู้ก็สมท้ายมือกระดับตีแต่ทำไมว่าแกสำเริงแกเติร์ดลวดยังจงก้ายังขาดเลยแกหอบฉันแล้วขาดฉันหอบติ้งอับไอ តែយើងអត់ហ៊ានថាគេទេថាគេមិនរបស់យើងត្រូវលក់តែគេឆ្លក់ហើយណាទោះជាយ៉ាងនេះក្តីយុវជននៅតែអះអាងថាមួយថ្ងៃអាចសល់ប្រាក់3ទៅ4ម៉ឺនរៀលបន្ទាប់ពីផាត់លុយដើមប្រាក់នេះក្រៅពីទិញអាហារនិងបង់ថ្លៃផ្ទះជួលគាត់សន្សំផ្ញើទៅឲ្យម្ដាយចាប់ចាយផ្ញើទៅបងដែលកំពុងរៀននៅខេត្តផ្សេងយុវជនថារដូវភ្ជុំបិណ្ឌជិតមកដល់គាត់ខំរកលុយឲ្យបានច្រើនដើម្បីជិះឡានទៅស្រុកនិងជូនលុយឪពុកម្ដាយ ទៅចំណាប់បន្តថាគាត់មានបងប្អូន7នាក់បងបួននាក់មានគ្រួសារចំណែកបងប្រុសម្នាក់កំពុងរៀនមហាវិទ្យាល័យនៅខេត្តបន្ទាយមានជ័យឆ្នាំទី3បងប្រុសនោះត្រូវការលុយច្រើនក្នុងពេលសិក្សា តែចំពោះគាត់មួយប្របានដល់10ថ្ងៃទៀតលុយដល់ថ្ងៃទៀតលុយជួនកាលម៉ែគាត់លក់ស្រូវផ្ញើទៅឲ្យព្រោះគាត់រៀនវាអត់ងាយចប់ទៅប្រហែលឆ្នាំទី3យុវជនឲ្យដឹងថាគាត់មករស់នៅភ្នំពេញប្រកបរបរលក់សណ្ដែកដីនិងគ្រាប់ឈូកស្ងោរនេះគឺជួលផ្ទះគេស្នាក់នៅរួមគ្នា6នាក់ក្នុងតម្លៃ50ដុល្លារក្នុងមួយខែក្នុងមួយថ្ងៃគាត់លក់សណ្ដែកដីស្ងោរឈូកស្ងោរនិងសណ្ដែកដីលីងតែ6ម៉ោងទេគាត់លក់អស់ ហើយគាត់សម្រាកកន្លែងដែលគាត់លក់ដាច់ជាងគេគឺម្ដុំពេទ្យកាឡាម៉ែតនិងធនាគារអេស៊ីលីដា
ក៏លក់ដាច់នៅម៉ោង11និង12ថ្ងៃត្រង់ដែលមនុស្សជាច្រើនចេញទៅទទួលទានអាហារថ្ងៃត្រង់ហើយគេឈប់តាមផ្លូវជួយទិញគាត់បាទនៅពេលដែលម៉ោងមិន 12 ដល់ទីចេញយើងទៅកន្លែងនោះម៉ោង 2 ដល់ខ្ញុំទៅលក់នៅធនាគារអេស៊ីដែរបាទឥឡូវហ្នឹងខ្ញុំដើរលក់តាមផ្ទះដាច់តែ 5 ផ្សេងផ្សេងដែលរស់នៅចម្រោះក្នុងផ្ទះជួលម្ដុំពេទ្យរុស៊ីនិងនៅក្បែរប្រឡាយទឹកស្អុយក្នុងសង្កាត់បឹងសាឡាងខណ្ឌចំការមននិងខណ្ឌទួលគោកមន្ត្រីនាំពាក្យសាលារដ្ឋាភិបាលកម្ពុជាថ្លែងថាមិនទាន់ស្រង់ស្ថិតិចិនចំណាក់ស្រុកក្នុងប្រទេសនិងជនបរទេសអន្តោប្រវេសន៍ដែលកំពុងស្នាក់នៅក្នុងទីក្រុងដែលរកស៊ីលក់ដូរឬដើរសុំលុយបរិច្ចាគជំនួយបែបសាសនាផ្សេងៗនៅឡើយនាងខ្ញុំអុកសាវរីវិទ្យុអាស៊
ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ដំណាងកម្មកររបស់ក្រុមហ៊ុន KDC ចំនួន6រូបនិងអ្នកគ្រប់គ្រងជាង200នាក់ដាក់ញត្តិទៅអង្គការសិទ្ធិមនុស្សមួយចំនួនដើម្បីជួយរកយុត្តិធម៌ដល់ពួកគាត់ដែលរងរបួសប្រជាពលរដ្ឋរស់នៅឃុំក្រាំងដីវាយស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺដែលចោទប្រកាន់ក្រុមហ៊ុនសវណ្ណវត្តថាបានរំលោភយកដីធ្លីរបស់ពួកគាត់នោះបានប្រតិកម្មចំពោះក្រុមហ៊ុននេះដែលយកកម្លាំងប្រដាប់អាវុធដាក់គង្គ្រោលបិទផ្លូវមិនឲ្យពួកគាត់ដឹកផលកសិកម្មឆ្លងកាត់ដែលនាំឲ្យពួកគាត់ជួបការលំបាកបញ្ហានេះពួកគាត់ធ្លាប់បានដាក់ញត្តិសូមឲ្យអភិបាលស្រុកជួយអន្តរាគមន៍ប៉ុន្តែគ្មានដំណោះស្រាយក្រសួងធនធានទឹកនៅឧតុនិយមបានប្រកាសថាខេត្តជើងដប់នៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងប្រឈមនឹងទឹកចំនួនទឹកភ្លៀងដោយសារតែការជះឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបដែលអូសកាត់ពីលើអាងទន្លេមេគង្គក្នុងប្រទេសថៃនិងប្រទេសឡាវអង្គការសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលកម្ពុជាធ្វើការស៊ើបអង្កេតពីការបាត់ខ្លួនយុវជនម្នាក់ដែលត្រូវសមត្ថកិច្ចរដ្ឋាភិបាលបាញ់ឲ្យរបួសក្នុងការបង្ក្រាបលើកម្មករកាលពីខែមករាឆ្នាំ2014រហូតមកទល់ពេលនេះយុវជនរូបនោះនៅតែបន្តបាត់ខ្លួនដោយអាកំបាំងការទទូចជាថ្មីរបស់សង្គមស៊ីវិលនេះចំពេលដែលពិភពលោករំលឹកទិវាអនុសញ្ញាអន្តរជាតិស្តីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំនៅថ្ងៃទី30ខែសីហាដែលកម្ពុជាជាភាគីផ្ដល់សច្ចាប័នដែរនោះលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា Vichu Azizarai Phai Tam Raya Ralok Thiet Akas Klay Rư Short Wave Tam Kamrat Nâng Kampuh Doi To Tư Nhi Phê Phrat Chap Pi Maung Pram Kan Lach Do Maung Pram Mui Kan Lach Maung Nơi Kampuchia Tam Raya Ralok Thiet Akas Klay Mui Mơn Pi Puan Mui Roy Sai Sập Kilohertz Ma Nâng Kampuh Ma Phay Pram Mai Phê Yuk Chap Pi Maung Pram Pi Kan Lach Do Maung Pram Bay Kan Lach Tam Raya Ralok Thiet Akas Klay Mui Mơn Bay Puan Pram Pi Roy Sai Sập Kilohertz ស្មើនឹងកម្ពស់22ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរ